សំពាយសំពាយនឹងមាន2សូមនិមន្តជ្រាបសំពាយមាន2នឹងស្អីខ្លះសូមវិសាជនីសំពាយមហាថែ1សំពាយអនុថែ1គឺថងយាមសូមជ្រាបអូសំពាយនឹងថងយាមអូអីនិយាយរឿងសំពាយអញ្ចឹងម្នាក់មួយមែនហ៎អីសំពាយម្នាក់មួយហើយចុះសំពាយម្នាក់មួយសំពាយអនុថែសំពាយអីសំពាយមហាថែសំពាយអីសោមវិសាជនីសំពាយអនុថែសំពាយឆ្លោយសំពាយមហាថែសំពាយសំនួរសំពាយយកមកសួរគេហើយអាត្មាសំពាយសំពាយមួយដែរសំពាយចាំឆ្លោយសូមជ្រាបសាធុជ្រាបហើយរឿងសំពាយអនុថែមហាថែប៉ិនមិនឆ្ងល់ពីរឿងសំពាយអនុថែមហាថែទេឆ្ងល់ពីរឿងសាច់ធរដែលតាក់តងនឹងសំពាយមើលអនុថែអ្នកបកស្រាយសេចក្តីទៅលើពាក្យថាសំពាយសាជាថ្មីទៅឲ្យស៊ីជ្រៅទៅក្នុងប្រធរសោមិសច្ចនីបើបកស្រាយក្នុងប្រធរខ្ញុំកណាសូមសួរវិញចង់សួរពីសំពាយរបស់អ្នកណាសូមនិមន្តប្រាប់សំពាយរបស់អ្នកណាខ្ញុំបកោណាចង់ដឹងអំពីសំពាយមនុស្សទាំងអស់គ្នាមិនថាប្រគុណម្ចាស់មិនថាខ្ញុំបកោណាទេទូទៅទាំងអស់ទាំងឡងមនុស្សសត្វទាំងអស់សត្វតែមានសំពាយទាំងអស់ទៅតាមពុទ្ធកាអនុថែសោមិសច្ចនីបន្តទៅទៀតអរប្រគុណណាស់មុននឹងឆ្លើយសូមសួរទៀតចុះយាយយាយគាត់មកនឹងមានសំពាយដែរឬអត់សូមប្រាប់កណាសាធុកមានអនុថែសូមនិមន្តទទួលឯណាសំពាយគាត់នោះនោះសំពាយគាត់ហ៎ហើយចុះយាយយាយនឹងមានសំពាយម្នាក់ប្រមាណមានម្នាក់2អញ្ញមិនក៏2មានម្នាក់2សពាយកបោបដាក់លុយ1សពាយដាក់អង្គមកចូលប៉ុន1អនុថែតំនិមន្តទទួលអូអញ្ចឹងកាលពីមកសពាយម្នាក់2កបោបដាក់លុយមក1ថងដាក់អង្គមក1ចុះដល់ទៅវិញសពាយប្រមាណទៅវិញអាចសពាយ3សពាយ3អនុថែសំនិមន្តទទួលអីខ្លះសពាយនឹងមកវិញនឹងសពាយដាក់អង្គមានចាននឹងហើយសពាយមលូសពាយស្លាបើទៅវិញនឹងដាក់បបោផ្ញើកូនមកសពាយទៀតអនុថែសំនិមន្តទទួលអអាចដែរតែមិនមែនកន្លែងនេះទេណាជឿកាលមកសពាយ2ទៅវិញសពាយ2ដែរបើនៅខាងព្រៃវែងត្រូវខាងកើតឯនោះតែគេបន់បួសមកសទី2ទៅក៏សទី2ដែរតែមកចូលបន់ទៅគេមានថងគេនឹងគេដាក់ជែកគេដាក់នំហើយគេជូនត្រឡប់ទៅវិញហើយគេនិយមបំផុតគេធ្វើនំបកងដាក់ឲ្យយួរទៅចូលបន់ពី3ទៀតពីសពូនទៅដោយសពូនដោយសទីចេញពីសពូនយ៉ាងហ្នឹងអញ្ចឹងទៅលោកថា2ទៅ2មកអញ្ចឹងសន្ទាយញោមញាតពុទ្ធបរិស័ទក៏មាន2សន្ទាយប្រសងក៏មាន2ដែរគឺសន្ទាយល្អ1សន្ទាយអាក្រក់1សូមនិមន្តជ្រាបសាធុអរគុណណាស់សន្ទាយល្អសន្ទាយអាក្រក់សន្ទាយល្អសន្ទាយអមិច្ចអនុថែសោមិសច្ចនីសន្ទាយនឹងមាន2សន្ទាយមើលឃើញ1សន្ទាយអត់មើលឃើញ1ឥឡូវយើងនិយាយពី
សំពាយដែលយើងថាស្ពាយមនុស្សស្ពាយស្លាស្ពាយអង្គបច្ច័យលុយកាក់ប្រាក់កាសមជ្ឈោចាប់មគ្គផលហ្នឹងចាត់ទុកថាស្ពាយមើលឃើញយើងមិនបាច់បកស្រាយទេខ្លាចគេថាយើងទៅលួចសំពាយទេអញ្ចឹងគេវិច្ឆិកវិច្ឆិកទៅយើងកុំស្រាយយើងអត់បកស្រាយសំពាយគាត់នឹងទេយើងបកស្រាយអាសំពាយមើលមិនឃើញអញ្ចឹងនិយាយតាមមានសំពាយ2ទៀតដែលមើលមិនឃើញគឺសំពាយល្អនិងសំពាយអាក្រក់សំពាយល្អគឺសំពាយបន់សំពាយអាក្រក់គឺសំពាយបាបទៅណាស្ពាយទៅលោកតែខាងណាធ្ងន់ជាងគុំមកវិទានចូលខាងនងទេសំជ្រាសាធុអញ្ចឹងសំពាយបន់សំពាយបាបសំពាយទាំងពីរហ្នឹងគឺពុទ្ធបរិស័ទមនុស្សសត្វទាំងអស់មានដូចគ្នាចុះមានសពាយដតីទៀតទេអនុថែបក្រៅពីពីរហ្នឹងមានថែមទៀតទេសោមិសច្ចនាតាមពិតមានចេះតែមានណាស់ប៉ុន្តែសំពាយពីរហ្នឹងប្រសើរណាស់អាត្មាធ្លាប់ឮគេថាអញ្ចេះយាយណាមួយអញ្ចឹងទៅគាត់មានឧបសគ្គគ្រោះថ្នាក់ថាស្បែកជើងហូបបាត់ដែរមិនមានអាល្មុកបុកស្លាងច្រឡំបាត់ទៅទៀតអាក្រក់ស្រាក់នឹងបាត់ទៅទៀតចេញជីកង់បដៅកង់អីទៅដល់កណ្ដាលផ្លូវកង់វាធ្លាយទៀតទៅដល់ផ្ទះនោះទៀតបើមើលពីអង្គរអស់អង្គរទៀតឧបមាអញ្ចឹងទៅងាកមើលស្វាយក្រោយតែពីណាបែរអស់ហលីងហើយក៏ថាអើពួកកម្មមិនកម្មម្ល៉េះឯងខ្ញុំដូចជាសំពាយកម្មហ្នឹងអញ្ចឹងតែជួបទៅនិយាយខ្លះបើថាហ្នឹងសំពាយកម្មមកគាត់មាននិយាយខ្លះទៀតបានកូនខំរកទីចិញ្ចឹមកូនលក់ដីលក់ធ្លីលក់ស្រែចំការច្បារតំណាំបានលុយបានកាក់ទំនុកបំរុងកូនឲ្យមានការងារធ្វើកូនមានការងារធ្វើមានផ្ទះមានកន្លែងលក់អាផ្ទះចាស់ឯនេះចោលអស់ទៅនៅជាមួយកូនឲ្យវាសុខស្រួលកូនជាអ្នកចិញ្ចឹមចិញ្ចឹមបានតែបងដល់ទៅហូបបាយគេយូរយូរពិបាកលេបចិត្តស្លាក់ចិត្តស្ទះគេអ៊ូទៅតនអ៊ូទៅតនឈ្លោះប្តីប្រពន្ធគេអ៊ូទៅតនចង់អ៊ូទៅតនឡើងឯងរាល់ថ្ងៃរស់ស៊ីឆក់ឆក់ដូចឆ្កែតបៅក្បាលតែមកស៊ីវាគ្មានកំណើតទេបើមានតែមាត់ចាំមកស៊ីអត់មានពីណាជួយរកម៉ែហើយអញអញ្ចឹងលេបលែងសូវចូលចិត្តធំចិត្តធំឡើងម៉ែគេគេបានទៅវត្តយួរកធាត់យួរសំភីដែរញឹមឯងនេះម៉ែគេដែរគឺបានអីទៅវត្តបើគេមកឲ្យលុយឯងផងបានអីទៅចូលមកឲ្យលុយតាំងថ្ងៃណាមិនសមបាន2 3000ទៅចូលប៉ុនតែបន្តិចអស់ទៅអង្គុយស្រាប់តែមានគេមករៃប៉ុននេះទៀតគេកំពុងមកចូលឡានឯងកង់កង់ចាញ់ពីគេខ្មាស់គេអត់អីចូលតែគេមកចុះមកបើអញ្ចឹងហើយនឹកឃើញប្របាកសពប្របាកគ្រប់នឹកថាងអញសំពាយកម្មអញវាមកជួបអញ្ចឹងអានឹងយើងចាត់ទុកថាសំពាយកម្មមកជួបអញ្ចឹងរាល់ថ្ងៃទៅណាក៏ស្ពាយទៅជាមួយដែរប៉ុន្តែអ្នកដែលសំពាយប៉ុននោះអ្នកដែលស្ពាយប៉ុនទៅស្រាប់តែពីដើមជាអ្នកជួបដីជាអ្នកកាប់ដីកាប់ព្រៃដើរជាប់ត្រីដូចគ្នាស្រាប់តែឥឡូវគេឡើងអុកញ៉ាខ្លះទៀតឡើងម្ដាយអុកញ៉ាខ្លះឡើងម្ដាយក្មេងអុកញ៉ាទៅទៀតអីចេះដល់អញ្ចឹងទៅនឹកថាអើយាយទៅសំពាយកម្មសំពាយប៉ុនរបស់គាត់មកដល់ហើយពីដើមស្ទូងជាមួយឯងដែរឥឡូវគាត់ឡើងម្ដាយអុកញ៉ាជីសិតតាឡានស្អីគេទំនើបទៀតអញ្ចឹងយើងចាត់ទុកថាអើសំពាយប៉ុនរបស់គាត់រាល់ថ្ងៃយើងធ្វើដំណើរទៅណាមកណាមានសំពាយពីរហ្នឹងអញ្ចឹងបើសិនជាសំពាយបាបនឹងវាធ្ងន់ជាងអាខាងស្មាសំពាយបាបនឹងវាទាញយើងណាវាទាញឲ្យទៅកន្លែងបាបប៉ុន្តែបើសិនជាសំពាយប៉ុននឹងវាធំជាងបើសិនជាសំពាយប៉ុននឹងវាធំជាងវាខ្លាំងជាងវាទាញទៅអាកន្លែងប៉ុននឹងណាយល់ទេណាអញ្ចឹងវានាំទាញយើងឲ្យបានសុខទាញយើងឲ្យបានចម្រើនអាហ្នឹងវាដោយសារសំពាយប៉ុននឹងសំពាយបាប
ចឹងបានជាញោមញាតនឹងចង់ឲ្យសំពីងបាបនឹងតិចចង់ឲ្យបានសំពីងបុណ្យនឹងធំម្លោះហើយដើម្បីឲ្យសំពីងបុណ្យយើងធំយើងធ្វើម៉េចអានឹងដូចតែកធមលូយើងអញ្ចឹងណាឧបមាដូចកធមលូអាត្មាអញ្ចឹងណាបើអាត្មាមកបុណ្យកធមលូអាត្មារៀងអាលងហើយធមលូអាត្មារៀងអាលងហើយគេប្រគិនជាប្រមូលសោប្រមូលសោមកវាកាន់តែធំទៅដែរយ៉ាងណាមិញញោមខ្លាចសំពីងបុណ្យរបស់ញោមអោះជាតែប្រមូលបុណ្យញាត់ពេញនឹងសោពេញនឹងទៅសំពីងបុណ្យរបស់ញោមឡើងធំដែរអញ្ចឹងបានដល់ខាងសំបុណ្យនឹងគឺយើងសំសំពីងបុណ្យហើយសំពីងបុណ្យនឹងសម្រាប់យកទៅណាណោសំខាន់ផុតពេលយើងស្លាប់ទៅប្រវិចយើងយកស្អីខ្លះទៅបានអាប្រវិចមើលឃើញនេះមិនដឹងថាគេដាក់ឲ្យឬគេមិនដាក់ទេហើយដូចស្ិនជាគេដាក់ឲ្យគ្មានទៅណាឆ្ងាយទេនោះអាត្មាឃើញនៅតំណោះមិញកំពោះណាណៃទៅតំណងឯងសពុតខោអាវសាវស្បៃហូលប្រមងចិត្តីឯហ្នឹងទៅតំណឹងអញ្ចឹងប្រវិចដែលគេវិចខ្ចប់ឲ្យហ្នឹងមិនប្រកាសថាយកទៅបានទេមាសពេជ្រកែវកងពីទូសូរកានក៏មិនប្រកាសថាយកទៅបានដែរដូច្នេះហើយមានតែផ្លូវប្រវិចបន់ទេដែលអាចយកទៅបានបានជាយាយតាជាណាស់ក៏ប៉ុណ្ណេះហើយគាត់ចេះតែខំដើរវិចស្ពាយបន់របស់គាត់ដោយប្រពន្ធត្រង់សំដែងថាបាថាយ៉ាងបច្ចេតេនៅវិចេតេបានដុបលាសាវទានិសិខ្លួនអ្នកក្នុងកាលសពថ្ងៃនេះជាបុគ្គលប្រៀបដូចផ្លឹកឈើទុំមានពណ៌លឿងហើយតែផ្លឹកឈើទុំមានពណ៌លឿងប្រំតែលបេះហើយថ្ងៃណាមួយលបេះហើយស្បៀងគឺកុសលរបស់អ្នកសតក៏គ្មានបើដូច្នោះចូលធ្វើទីពឹងឲ្យឆាប់រស់រានចូលប្រមូលទ្រព្យវិច្ខ្ចប់ទៅហើយបានយើងខំខ្ចប់ស្បៀងខ្ចប់អីរបស់យើងហ្នឹងសម្រាប់ធ្វើដំណើរទៅបើថានិយាយខ្ចប់សំពីរបស់យើងបានខាងបុណ្យហ្នឹងច្រើនយើងទៅកើតកន្លែងបុណ្យណាញោមកន្លែងបុណ្យគឺកើតជាមនុស្សកើតជាទេវតាហើយបើទៅកន្លែងបាបជួនកាលជើងបួនកន្ទុយមួយជើងកាលទៅនរកទៅប្រែតអញ្ចឹងយើងត្រូវវិច្ខ្ចប់សំពីរបុណ្យទាំងអស់គ្នាកុំឲ្យស្លាប់ទៅអត់មានសំពីបន់ទៅជាមួយហើយក្រៅទៅពីសំពីបន់និងសំពីបាបនឹងទៀតអានឹងយកទៅម្បានទេប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុអបគុណហើយអញ្ចឹងបញ្ជាក់សេចក្តីមកក្រៅអំពីសំពីបាបសំពីបន់មានសំពីកម្មណោះដែលប្រគុណម្ចាស់បានបញ្ជាក់សេចក្តីហើយតែខ្ញុំកូនណាមានចងល់ឆ្ងល់តទៅទៀតតកតងនឹងសំពីយក្រៅអំពីសំពីបាបសំពីបន់សំពីកម្មមានសំពីអីទៀតអនុថែសូមអ្នកបកស្រាយបញ្ជាក់ជូនពុទ្ធបរិស័ទបើមានសូមវិសាជនាអត់មានសំពីអីទេមានតែសំពីខោអាវបើដូចជាប្រគុណជាអង្គម្ចាស់បើតិនជាញោមញាតពុទ្ធបរិស័ទដឹងថាខ្លួនចិត្តស្លាប់ហើយខ្លួននឹងចាស់ហើយត្រូវទៅវិច្ឆ័យស្ពាយទៅហើយគាត់មិនទាន់មានស្ពាយទេគាត់ខំមកវិច្ឆ័យខំមកស្ពាយហើយចុះអ្នកខ្លះមករួចមកធ្វើបុណ្យរួចហើយអ្នកខ្លះធ្វើបុណ្យមិនរួចទៅធ្វើបុណ្យមិនរួចតើគាត់នឹងជាប់អីដែរលវលអីដែរសូមប្រាប់នេះលវលអីញោមលវលដកស្ទូងក៏រវល់ស្ទូចត្រីណោះរវល់អីញោមអញ្ចឹងពុទ្ធបរិស័ទទាំងអស់ដែលមិនបានមកបំពេញបន់បំពេញកុសលហ្នឹងគឺអាស្រ័យដោយគាត់ជាប់ចំណងអនុថែសូមនិមន្តជ្រាបកណាហ្នឹងហើយអញ្ចឹងខ្ញុំកណាទាញយកមកឆ្លោយតម្រងក្រៅពីមានសទាយហ្នឹងគឺគាត់មានចំណងរៀងរៀងខ្លួនទៀតទាំងអស់គ្នាហ្នឹងតាំងញោមតាំងអាត្មាសុទ្ធតែមានចំណងចងទៀតសូមនិមន្តជ្រាបសាធុអីចំណងចងទៀតហើយចំណងយ៉ាងម៉េចដែរមានប្រមាណចំណងដែរមនុស្សម្នាក់ម្នាក់សោកវិសាជនា
ចំណង3ក៏មានចំណង5ក៏មានចំណង10ក៏មានដែរសំជ្រាបចំណង3សំដៅដល់សំណោចំណងអ្វីដែរសោមិសច្ចនីដែលមនុស្សមកធ្វើបុណ្យមិនកើតទៅវត្តមិនកើតយើងថាជាប់ចំណងអាត្មាតែងសួរយាយយាយមួយចំនួនគាត់ថាអញ្ចឹងដែរគាត់ថាអីញោមបាត់មិនដែលឃើញមកវត្តប្រហែលមួយរយៈនឹង2ខែនឹងហើយដឹកគាត់នៅជាប់ចំណងណែគាត់ដឹងថាគាត់ជាប់ចំណងឥឡូវប្រគុណម្ចាស់ថាចំណង3នឹងចំណងស្អីខ្លះទី1គឺចំណងកូនកូនតោងកទី2គឺចំណងអីទៅចំណងប្តីឬចំណងប្រពន្ធអានឹងតោងដៃទី3គឺចំណងទ្រព្យអានឹងចងជើងអា3នឹងវាចងជាប់ហើយចំណែកនិយាយថាចំណងចៅនឹងអានឹងវារួមចំណែកតពីកូនមកទៀតទៅណាមិនរួចមកពីចំណងកូនចំណងចៅវានៅជាមួយគ្នាអញ្ចឹងដែលជាប់ចំណងនឹងជាប់របៀបម៉េចយើងថាជាប់របៀបម៉េចចំណងនឹងជាប់ត្រង់ថាមានកូនមានចៅហើយឯងទៅណាមិនកើតអាឡៃនៅមើលកូនមើលចៅឃើញណាជាប់ចំណងហើយជួនកាលទៅគេប្រមូលទៅសាស្ត្រទៅម៉េចមិនទាន់ហ៊ានសុំឲ្យមានខ្លាចឲ្យមានព្រមឃើញគេចង់ទៅវត្តទៅវាអញ្ចឹងដែរប៉ុន្តែឯងឃើញចង់ដែរបើមិនហ៊ានទៅខ្លាចឲ្យមានព្រមតែទៅទៅខានជួយធ្វើការឲ្យវាណាអញ្ចឹងហើយចេះខ្លាចអានឹងគេថាចំណងប្តីហើយប្តីហ្នឹងក៏ងាយដែរទេបើតែគេគាត់ចង់ទៅវត្តចង់ទៅរកសាលទៅរកទៀនសុំប្រពន្ធនឹងដូចជាមិនទៅអ្នកពួងហែងប្រមាណហ្នឹងបនឲ្យទៅទៅគេណាបើទៅវត្តមិនទេក៏មកទៅកន្លែងផ្សេងអាហ្នឹងហាមហើយប៉ណ្ណបើទៅវត្តមានជំរុញថែមអណាបានប្តីទៅវត្តនោះប៉ណ្ណបើថាមិនតាន់ហ៊ាននិយាយគ្នាទេដូចជាអៀនដូចជាខ្លាចរៀងខ្លួនចេះតែលាក់លៀមដែរឃើញគេទៅវត្តសប្ដថ្ងៃឃើញមាននៅបាសប្ដឧបាសិកាមួយចំនួនអាយុ40ក៏មានដែរអាយុ30-40ហ្នឹងនាំគ្នាធ្វើបាសឧបាសិកាក៏មានដែរហើយបើសិនជាយើងអាចមកបានផុតចំណងណាប៉ុន្តែចំណងដែលមកមិនបាននឹងចំណងទី2ហើយចំណងមួយទៀតចំណងចងជើងគឺទ្រព្យសម្បត្តិញោមញាតថាខ្លះថាធ្វើតំណាំគេប្រមូលទៅសល់ទៅណាឥឡូវទៅដាំពោតទៅដាំសណ្តែកហ៎អាឡៃទៅកាប់ព្រៃទៅភ្ជួរដីប្រាំងអញ្ចឹងអាឡៃទៅរឿងធ្វើស្រែចម្ការច្បារតំណាំរឿងថែទាំទ្រព្យសម្បត្តិវានាំឲ្យយើងនឹងធ្វើបន់ធ្វើទៀនក៏គ្មានពេលទៅវត្តក៏គ្មានបានជាចាក់ទុកថាជាចំណងចងយើងឲ្យជាប់អ្នកហៅតែចំណងមុនគេគឺប្រពុតគាត់នៅព្រះអង្គសសូតបត់ធ្លៀមមកមហាផ្លឹកមទូលថាព្រះអង្គរាជបត់សសូតហើយដាក់ព្រានាមថាម៉េចប្រពុតហ្នឹងពពុទ្ធិស័តលើថាអើប្រពរាជបត់សសូតហើយអញមានកូនណាកូនតោកយឲ្យរាហូតោកយអញរាហូតោកយអញហើយមហាផ្លឹករៀនធ្ងន់ទៅជាលើតែប៉ុណ្ណឹងរត់វឹងទៅទូលនាងពំពៀព្រះអង្គព្រះអង្គឲ្យដាក់ថាឈ្មោះរាហុលព្រះអង្គដាក់ឲ្យរាហុលឯនៅពីថារាហូតោងកអញឯនេះស្ដាប់មិនបានថារាហុលបានជាជាប់ឈ្មោះព្រះរាជបុត្រនឹងរាហុលទល់សពថ្ងៃទៅនឹងមកពីព្រះអង្គថាចំណងជាប់កយ៉ាងឯងនឹងចំណង3ប្រគុណម្ចាស់ចង់ជាប់មួយណាសូមនិមន្តសាធុអរគុណណាស់ហើយខ្ញុំកណានឹងតាមពិតមិនចង់ជាប់ទេប៉ិនបើនិស័យកម្មធ្វើម៉េចប្រគុណម្ចាស់ព្រោះប្រគុណម្ចាស់បានបកស្រាយកណ្ដាលមកហើយទាំងញោមទាំងអាត្មាសត្វតមានចំណងដូចគ្នាហើយចង់សួរបន្តទៅទៀតតកតងទៅនឹងចំណង3លែងឆ្ងល់តកតងចំណង5សំដៅចំណងអ្វីខ្លះ
មើអនុថែសោមអ្នកវិស័យជនីមានគេអ្នកបកស្រាយច្រើនគ្នាអ្នកខ្លះថាខណ្ឌ5អ្នកខ្លះគេរាប់អញ្ចេះគេរាប់អញ្ចឹងប៉ុន្តែខ្ញុំកាលណាឃើញសិភើលឹកខ្លែងសរសេរប្រជុំវប្បធម៌ខ្មែរគាត់ថាចំណង5គឺចំណងគឺច្បាក់ចងជើងនឹង1ច្បាក់ចងជើង1ហើយគ្នាគៀបជើងនឹង1ហើយច្បាក់ចងកនឹង1គ្នាគៀបកនឹង1គ្នាងដាក់នឹងកនឹង1ហើយជាបាក់គៀបទាំងដៃទាំងជើងទាំងកនឹង1រាប់ទៅចំណង5គឺចំណងអញ្ចឹងយ៉ាងម៉េចពេញប្រតិទេចង់ជាប់ចំណងនឹងដែរឬអត់បើចង់ជាប់កណាជួយបានកណាសាធុខ្ញុំកណាមិនតមិនចង់ជាប់ទេចំណងនឹងនោះហើយចុះក្រៅពីចំណុចតនឹងប្រគុណម្ចាស់មានស្រាវជ្រាវឃើញឯកសារពពុទ្ធិកាព្រះអង្គបណ្ដែងពីចំណង5មានអវ័យដតីក្រៅពីនឹងទេសោមិសាច់នីមានលោកគ្រូខ្លះទៀតបកស្រាយពីបញ្ញខណ្ឌទាំង5យ៉ាងជាចំណងចងសត្វលោកឲ្យវិលវល់អន្ទូលក្នុងវាលវត្តសង្សារមានគ្រូខ្លះទៀតបកស្រាយថាកាមគុណ5គឺជាគ្រឿងភ្នាក់តាក់ទាញទឹកចិត្តឲ្យទៅណាមិនរួចដោយជាគេប្រមូលទៅសិលទៅមិនបានទេអាឡ័យកំពុងសុបាយទៅធ្វើបន់ទៅមិនកើទេនៅជុំមិត្តភក្តិសុបាយនេះវាសុបាយជាងអញ្ចឹងអាទៅមិនរួចនឹងវាប្រៀបធៀបដូចចំណងមួយដែរគេប្រមូលទៅលេងនេះទៅលេងនោះទៅវាទាញខ្លាំងជាងជាប់ជាពាក់ខ្លាំងជាងដូចជាចំណងដែរចេះតែប៉ុណ្ណឹងនេះលើសប៉ុណ្ណឹងទៀតបវរណាប្រគុណម្ចាស់ឆ្លើយខ្លួនព្រះអង្គសូមនិមន្តជ្រាបសាធុជ្រាបអរប្រគុណណាស់ចំពោះព្រះអនុថែតែក្រោយ2ស្ដាប់ទៅចំណងនោះដូចអត់ខ្សែញោមដូចអត់មានខ្សែចងផងដូចចំណងកូនចំណងភរិយាចំណងទ្រព្យសម្បត្តិចំណងបញ្ញខណ្ឌដូចអត់មានយកខ្សែមកចងទេហើយមិនក៏ហៅចំណងទៅវិញអនុថែមើបជាជួនពុតបរិស័ទ2សន្តានចំណងអត់ខ្សែនឹងសូមវិសាជនីអាចំណងមានខ្សែចងឆាប់លបោតអ្នកអាចំណងអត់ខ្សែចងបានយូរណាស់ប្រគុណម្ចាស់សូមជ្រាបសាធុអីចំណងចងយូរហើយយូរយូរយ៉ាងម៉េចបានជាចំណងអត់ខ្សែចងបានយូរសូមឥសច្ចនីចងតាំងពីមានផ្ទៃពោះចងរហូតតលចណាស់ក៏ប៉ុណ្្នឹងមិនតលបោតផងមានកាលពីមានផ្ទៃពោះមកទៅវត្តឯងទៅណាពួកប៉ុនគេជឿគេប្រមូលផ្ទៃនោះមកតែទៅលេងប៉ុនវត្តគេទៅទេម៉ែវាពួកធំខាណាស់ដល់បន្តិចទៅមានប៉ុនគេប្រមូលទៅប៉ុនទៅទៀតនៅសិនទៅលេងមកគេលេងតែខោព្រោះតែណាម៉ែវាគាត់ខ្ចីទៅខាទីនៅយាមកាមណាស់ហើយណាមួយត្រូវរងករត្រួតសម្បត្តិនឹងជាប់ដូចជាប់ចំណងហើយណែចំណងកូនបានតែកូនចេះដើរចេះអីអាឡ័យរស់ទីចាំកូនផងធូរស្រែក្បត់ក្បត់ស៊ីឈួលជួលបំរើគេអង្ការនៅពីកំឡោះមានអីដើរហើរទាត់សៃលេងបាល់លេងអីសប្បាយដល់តែមានកូនលេងគិតអីរឿងលបែងលបាំមកគិតតែអញកូនបន្តបន្តមកទៀតហើយវាយកមាត់មកដែរវាស៊ីដែរវាធ្លាក់ពាក់ដែរឥឡូវអញខ្លាចយកឲ្យគេឪពុកគេឲ្យគិតមកចេះក៏មិនពាក់ខ្លាចធ្វើអត់មិនរស់លុយឲ្យតែបានចានខ្ញុំគេក៏ដោយពង្រើគេក៏ដោយលែងខ្មាស់ហាពេលនេះខំមកចាប់ផ្ដើមខំកូនចូលរៀនឧបត្ថម្ភឲ្យកូនចូលរៀនកូនរៀនកាន់តែខ្ពស់អស់លុយកាន់តែច្រើនកូនកាន់តែធំកូនចាយកាន់តែខ្លាំងម៉ែឪយ៉ាប់កាន់តែខ្លាំងដែរ
លោកទ្របលោកមកទេសបេះទីបេះជីបេះលហុងលោកផ្ញើទៅឲ្យកូនកូនដូរទូរស័ព្ទប្រមាណម៉ោងក៏មិនដឹងដែរហើយជាប់អារឿងហ្នឹងខ្លួនឯងមានចាយទៅរីកធម្មរីកធម្មចង់កូនកោះកាត់មួយថ្ងៃប្រមាណថ្នាក់ក៏មិនចេះដឹងដែរកូនអញរៀនគួរបកែណាកូនអញរៀនឬកូនអញប្រាប់ថាត្រូវការលុយច្រើនរៀនពេញកង់ពេញម៉ូតូឲ្យកូនសពបែបយ៉ាងរៀនសាលានៅនេះដល់លើតកោសនៈចរាចរណ៍ផុតពេញទៅកូនអញទៅធ្វើអីវាអញមកជីឡានមានតកង់ឡានមួយលោគាត់ដូចថាខ្ញុំកណាវាឆ្ងល់កូនខ្ញុំកណាឲ្យរៀននៅក្នុងពេញនេះប្រាប់តកោសនៈនៅលេចពុយតំទីឆ្ងល់ឆ្ងល់យ៉ាងម៉េចតកោសនៈឯនោះដោយសាលាមកនៅឯនោះផងអាត្មាគេថាអូយញោមមើលក្មេងៗនឹងពុះញ៉ាំតាលេងតិចតួចដើម្បីឲ្យខួរក្បាលវាឆ្លាស់វារៀនបកាយអីចឹងម៉ែឪក៏គាត់មិនប្រកាន់ដែរគឺម៉េចទេកូនក្មេងកូនមកទៀម៉ូតូអត់ទាន់សម័យគេទេកាលទេទៀម៉ែយកអាថ្មីម៉ែតែញ៉ាំថ្មីឲ្យអត់លុយចាក់សាំងរឿងអត់លុយនឹងទៀតតែចឹងហើយចេះតតស៊ូទៅវត្តទៅសិលឯណាបានគេប្របួលទៅឯណាកូននៅលហុងណាអត់អីស៊ីទៅមិនតាន់កើតធ្វើបន់មិនតាន់កើតគេថងចូលបន់ដែរប៉ិននឹកឃើញជាពាក់ថ្លៃពេទ្យកូនឈឺសំរបស់អស់ហងហើយខាងប្តីនោះក៏ចឹងដែរគេប្របួលទៅចោះសិលគេយើងកើតដែរនៅលហុងកាន់ម្នាក់ឯងទាំងអស់ចំការក៏ម្នាក់ឯងតំណាំគ្រប់មុខស្រូវក៏ម្នាក់ឯងតែឯងចូលសិលមួយទៀតចប់ហ្មងបើចឹងហើយអើឃើញដែរជាប់កូននោះរត់ការចុះឡើងចុះឡើងដើម្បីឲ្យរៀនចប់ប្រឡងជាប់បានការងារធ្វើមិនទាន់បានសងគុណម៉ែផងស្លាញ់គ្នាបាទមកផ្សិតខ្សៀវណាប្រដឹងកូនពីណាណាម៉ែទៅទៅបែមិនដែលត្រូវជាមួយគេក៏ត្រូវអញ្ញឹមអញ្ញែដាក់គេធ្វើឆ្កែធ្វើឆ្មាស្ដីប្រដឹងងោយកូនខ្លាំងត្រូវចឹងណាម៉ែខ្ញុំព្រមបានអាចារ្យខ្ញុំមកធ្វើអាចារ្យពលាខ្ញុំទេខ្ញុំការទេអាចារ្យព្រមមិញណាឧបមាចឹងហើយដល់ចឹងទៅកូនថាថ្នាក់ខ្ញុំមិនបានធ្នងនោះក៏ខ្ញុំមិនការដែរតែចឹងម៉ែជាទៅដើរទៅជួលភ្លេងជួលភ្នងជួលអីតាមតកូនគេកំងស្រាប់តែមិនទាន់ដឹងអីកាទៅអស់លុយម៉ែប្រទិនថឹកការួចទៅកូនចាស់គេសុខសប្បាយគ្នាគេទៅម៉ែដើរសងកំណល់គេឡើងវ័នកឃើញតែចំណងអត់ខ្សែបើប៉កែចងចងជាប់រហូតដល់តដឹងអីទៀតផងស្រាប់តែបានងាងាមកយកមកផ្ញើហើយឥឡូវគេទៅធ្វើការម៉ែគេទៅធ្វើការឥឡូវកូនតូចមិនដឹងធ្វើម៉េចទេលើលោកទេសនាថាបើយកកូនមកប្រើឲ្យម៉ែអញ្ចឹងវាបាបខ្ញុំប្របាក់ចិត្តដល់អូយកូនឯងកុំភ័យវាបាបបាបទៅកូនឯងប្រើម៉ែឥឡូវកូនឯងមិនប្រើឲ្យណាម៉ែមកជួយមើលខ្លួនឯងដែរអឺចិត្តរួចខ្លួនណាដាក់អាអូននៅលេងជាមួយយាយហើយនេះយកលុយ1000ទៅទិញនំឲ្យអានេះថ្ងៃនេះយកល្ងៃល្ងោពេកអស់3000ថែមលុយម៉ែមកខិតទៀតនំអញ្ចឹងទៅវត្តទៅសិលឯណាមួយកូនដល់ឲ្យយូរយូរទៅកូនកណ្ដធំនឹងសពថ្ងៃយាយយាយខ្លះគាត់មកប្រាប់អាត្មាដឹកគុណនៅខ្ញុំកណាប្របាក់កូនអាតូចតូចស្រួលទៅវិញយំឲ្យតែម្នាក់1000បាក់ម៉ែប្របាក់អំផុតអាធំធំនឹងថ្ងៃអាទៀលមិនទាន់ទេវាទៅបាក់ទៅខ្ញុំកណាភ័យលើទៅបញ្ជូកខ្សែថាគេកាប់គ្នាគេវាយគ្នានឹងអស់ព្រលឹងឯងមិនដឹងថាកូនឯងនឹងកូនគេទេពីមកភ័យកូនធំនឹងជាងកូនតូចហេដល់អញ្ចឹងគាត់ភ័យគាត់លំបាកសពយ៉ាងម៉ូតូអញ្ចឹងដែរជិះទៅសម្លាំងចុះសម្លាំងឡើងចុងព្រោះម៉ាស៊ីនមិនអញ្ចឹងម៉ែជិះទៅប្រហោងពោះហ่าហើយដល់ទៅពេលម៉ែកាន់ចាស់មកវត្តសុំបីកូននឹងល្អហើយក៏ដោយម៉ែទៅណាទៅវត្តដាក់បន់គេនៅវត្តនោះចាក់ទៅមុខហារាមម៉ែកុំនៅយូរមេឥឡូវអត់ស្រួលទេមេភ្លៀងហ្នឹងថ្ងៃអាទិត្យភ្លៀងកុំនៅយូរនាំកូនបារម្ភហើយស្ដាប់លោកទេហ៎មិនទីមិនអីឆាប់មកចូលមកនៅព្រឹកមកព្រឹកមកទៅយូរមិនខ្លួនខ្ចោលផ្លូវហ្នឹងវាគាត់ឆ្នាំឯងក៏នៅយូរណែមកចូលបន់ទឹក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 ខ្សែញ៉ាំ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 ជំនាញសួរជំនាញសួរកាត់នឹកដល់ពាក្យកូនខ្ញុំគិតលាទៅមុនណាខ្ញុំលាទៅមុនណាហ្នឹងមិនទៅស្ដាប់លោកទេថាហ៎កាលទីនៅយូរកូនខិតប្រញាប់ដល់ហើយ
យាយខ្លះចូលមកសូត្រមន្តគេក្តីអាចារ្យចាស់មកកាន់ខែខែមកសូត្រមន្តកាត់ញ៉ាំផ្ទះវិញថ្ងៃនេះមើលឃើញកញ្ញាទៅដល់ឆ្នេះហើយទៅខ្លាចកូនទទួលផងផងចឹងណាហើយកូនប្រុសប្រុសខ្លះទៅទៅឯទៅណាទៅបនគេកញ្ញាមកវិញខ្ញុំយកម៉ូតូទៅរៀបគូដល់ចឹងទៅឪនេះចូលបនហត់ទៅហោប្រវងទៅទៅរវល់ខកមកកូនរៀបគូអើដែលចឹងទៅវិញលោកតែគេខកថាស្ដាប់លោកទេសិនហ៎ទេស្អីបញ្ញាកូនរៀនគួរទៅបាត់អស់ចឹងឲ្យញោមមើលឃើញដែរព្រៀបដូរជាប់ចំណងចឹងចំណងហ្នឹងជាប់យូរណាស់ហ្នឹងហើយចំណងឥតខ្សែចងពុកចងម៉ែចងមិនងាយលបោទេយូរណាស់អាចំណងឥតខ្សែហ្នឹងខ្លាំងណាស់ញោមព្រោះចំណងស្នេហាវិញទៀងខ្លាំងចឹងចំណងម៉ែទេនោះអ្នកខ្លះខាញ់គ្នាទៀងឲ្យទៅលោតទឹកស្ពានជ្រោះច្បារសម្រាប់ខ្លួនបើថាបបាក់ខ្លាំងមកជួយធ្វើការម៉ែទៅលងងទៅលងងដូចគ្នាទៅអត់ទេអញ្ចឹងអាអត់ខ្វែងហ៊ានលោតទឹកកម្លាំងខ្លួនហើយបើអាចំណងចងខ្វែងដូចគោដូចក្បីហ្នឹងគេឆាប់ស្រាយទេឆាប់លបោឃើញលបោអាចំណងអត់ខ្វែងហ្នឹងជាប់បបាក់ជាពិសេសចំណងចងពុកចំណងចងម៉ែចំណងអត់ខ្វែងចងគាត់ជាប់តាំងពីក្មេងទៅលជាណាស់ក៏ប៉ុណ្ណេះលមងស្រាយឲ្យដឹងសូមនិមន្តជ្រាបសាធុសាធុសាធុអបគុណណាស់ហើយជ្រាបជ្រាបពេញបរិបោហើយពុទ្ធបរិស័ទទាំងអស់ក៏មានការសប្បាយរីករាយចំពោះការបកស្រាយអង្គីសេចក្តីតកតងនឹងចំណងអត់ខ្សែស្មានតែចំណងនឹងអត់ខ្សែនឹងមិនមានអត្តន័យអត្តន័យជ្រាលជ្រៅសម្បើមណាស់ញោមហើយគឺចងពុកចងម៉ែនឹងរហូតចាស់ប៉ុណ្ណេះហើយនៅតែជាប់ជាប់ចំណងទៀតចឹងគូទៅឆ្លៀតដើម្បីស្រាយនៅចំណងនេះអំពីម៉ែអំពីឪទៅចូលមកក្នុងកម្មវិធីបុណ្យជាមង្គលថ្ងៃនេះអនុថែកូនប្រុសស្រីទាំងអស់គាត់ប្រឹងប្រែងចកិច្ចនៃការតបស្នងសងគុណបានប្រពន្ធនៅកម្មវិធីបុណ្យគម្រប់ខូបមួយឆ្នាំដើម្បីឧទ្ទិសបុណ្យកុសលដែលដល់សទ្ធិវិញ្ញាណនៃមេត្តាបិតារបស់គាត់នេះខ្ញុំកូនានឹងសាកសួរតាក់តងទៅនឹងបុណ្យខូបគម្រប់មួយឆ្នាំដូចម្ដេចហៅថាបុណ្យខូបគម្រប់មួយឆ្នាំអនុថែសោមអ្នកវិសាជនីដែលហៅថាបុណ្យខូបគម្រប់មួយឆ្នាំគឺរាប់តាំងពីមេត្តាបិតាណាស្លាប់ទៅមកទល់គេធ្វើបុណ្យនឹងមួយឆ្នាំអានឹងគឺមួយខួបហើយសូមជ្រាបបុណ្យអញ្ចឹងបុណ្យខូបគម្រប់មួយឆ្នាំហើយចោះបននេះអាចថាជាបនតកកណានុពទានបានដែរឬទេអនុថែសោមិសច្ចនីមានពីណាខាត់សោះចង់ថាមលៀនដងក៏បានដែរសូមនិមន្តថាសាធុអរគុណណាស់អញ្ចឹងថាប្រមាណក៏បានដែរអញ្ចឹងកំណត់ថាជាបនតកកណានុពទានចោះតកកណានុពទានគម្រប់ខូបមួយឆ្នាំនេះវាប្លែកអំពីគម្រប់ខូប7ថ្ងៃដូចឬក៏100ថ្ងៃយ៉ាងម៉េចដែរអនុថែសោមិសច្ចនីវាប្លែកគ្នាត្រង់លេខ7ថ្ងៃលេខតែ7ទេដល់មួយឆ្នាំហ្នឹងវា365ថ្ងៃយកព្រោះអញ្ចឹងវាខុសគ្នាលេខតិចនិងលេខច្រើនរយៈពេលខុសគ្នាសំជ្រាបសាធុអញ្ចឹងខុសគ្នារយៈពេលចោះចំពោះការប្រតិបត្តិមានខុសគ្នាដែរឬទេអនុថែសោមិសច្ចនី
តលទៅជួលកាមេរ៉ាថតពីថ្ងៃ7ថ្ងៃហ្នឹងគេធ្វើមិនខ្លះដល់មួយថ្ងៃមួយខួបហ្នឹងគេធ្វើមិនខ្លះយកមកផ្ទៀងមើលដឹងកន្លែងខុសគ្នាហើយសុំនិមន្តផ្ទៀងអូតើតែផ្ទៀងតើតែផ្ទាត់អញ្ចឹងណាតែខ្ញុំក៏ណាចង់ដឹងអំពីការប្រតិបត្តិនៃការបំពេញបុណ្យតើមានលក្ខណៈដូចគ្នាផ្សេងគ្នាយ៉ាងម៉េចសូមអនុថែវិសាជនីប្រហែលជាចេញពីសកលវិទ្យាល័យសួរសួរដេញរហូតតំណងជាអតីតជាតិធ្លាប់កើតជាតលាការហើយនឹងសួរចម្លើយទេហើយនៅតែឡើងសួរសួរដល់ហើយណាបានប្រកែសួរដល់ឡើងសួរច្រើនអញ្ចឹងសួរសួរដេញកិនខ្ទេចកិនខ្ទីនេះបើឲ្យបិជន់ស្រូវគ្មានបានស្រូវខ្ទេចស្រូវចេញទឹកអង្គហើយបើឲ្យឡើងទៀបថ្នោតបែកអស់ផ្កាថ្នោតតើលោកប៉កែសួរអញ្ចឹងអង្គុយអង្គុយនឹកឃើញណាបើសិនជាឆឹងឆឹងឲ្យមានយមរាជមកជួបអាត្មាអីហ៎បាយគុំតែគុំអីនោះខ្ញុំកណាយមរាជមកពីឋានរូបទៅកណាវិញខ្ញុំកណាចង់សួរតែគុណបន្តិចនេះឧបមាទេណានៅស្រុកឋានរូបនឹងយមរាជដែលប៉កែសួរចម្លើយអ្នកទូនឹងចិត្តអស់អាណត្តិដែរគាត់ត្រូវទៅកើតជាទេវតាហើយតទៅនឹងលែងមានអ្នកសួរចម្លើយទៀតឯតែគុណមានស្គាល់ពីណាប៉កែសួរដែរនៅខ្ញុំកណាយកតតណៃអូបើសិនជាមានអញ្ចឹងអីអាត្មាគ្រប់ទឹកហ្មងគាត់អាត្មាដឹងអ្នកសួរច្រើនណាស់ប្រគុណម្ចាស់ប៉កែសួរអញ្ចឹងខ្ញុំកណាសុំសួរទីទៅវិញមុននឹងឆ្លើយញោមញាតិទាំងអស់ជាប់ចំណងអត់ខ្សែចំណងចងពុកចងម៉ែចងបានយូរចោះដើមបីស្រ ாய் ចំណងនឹងតាត្រូវធ្វើម៉េចសូមនិមន្តឆ្លើយសាធុអបគុណណាស់ហើយតាមពិតខ្ញុំកណាត្រៀមនឹងសំនួរសួរចុងក្រោយបើលើប្រគុណម្ចាស់សួរបានមុនញាតិញោមនឹកក្នុងចិត្តទៅសួរចុងក្រោយនោះទេក្រោយពីបញ្ចប់ឥឡូវគុណម្ចាស់សួរបានមុនបាត់ទៅហើយតើកប3ស្រ ாய் នឹងស្រ ாய் យ៉ាងម៉េចអ្នកណាអ្នកស្រ ாய் គឺកូនប្រុសស្រីនឹងឯងជាអ្នកជួយស្រ ாய் ជួយស្រ ாய் យ៉ាងម៉េចញាតិញោមជួយស្រ ாய் នឹងគឺជួយឲ្យមេត្តាបិតានឹងបានឱកាសក្នុងការបានបំពេញបុណ្យកុសលបានឱកាសក្នុងការកសាងនៅជីវិតនៅពេលវេលាចុងក្រោយរបស់លោកហ្នឹងហើយចំណុចទៅនឹងចាំអនុថែបកស្រាយទៅចោះញោមខ្ញុំកូនាអាត្មានេះបកស្រាយសេចក្តីទៅនឹងដូចមិនទលំទលាយទេព្រោះនៃសេចក្តីត្រង់នេះគឺតាក់ទងនឹងធម្មបតិបត្តិហើយជាចំណួរមួយដែលមានការស៊ីជ្រម្រៅព្រោះអនុថែលោកល្បីល្បាញច្រើនខ្ញុំកណារួមចំណែកប៉ុណ្ណឹងអនុថែសូមនិមន្តទទួលឆ្ងល់បន្តទៀតមិញថាសំណួរហ្នឹងស៊ីជ្រម្រៅជ្រម្រៅណាទៅប្រគុណម្ចាស់សូមប្រាប់អីជ្រម្រៅណាណាជ្រម្រៅវាស៊ីជ្រម្រៅវាជ្រៅទៅណាអនុថែសូមនិមន្តទទួលជ្រៅប្រមាណម៉ែត្រទៅសូមប្រាប់ជ្រៅរហូតដល់វោះមិនបានអនុថែសូមនិមន្តទទួលអរប្រគុណណាញោមញាតិពុទ្ធបរិស័ទទាំងឡាយយើងដឹងថាពុកម្ដាយជាប់ចំណងហើយគួរតែកូនចៅនាំគ្នាស្រាយចំណងគាត់ចេញស្រាយរបៀបណាយោមេតរង្គបេតរង្គវាបើសិនជាមេដានិងបៃតាជាប់ចំណងហើយនោះកូនចៅត្រូវបប្រតិបត្តិដើម្បីស្រាយចំណង
មេត្តាបេតរោអសិទ្ធិសិទ្ធិសម្បទាយៈសមាតបេតិនិវេសិនទេបតថាបេតិបើមេត្តាបីតាពុំតាន់មានសទ្ធាដឹកនាំគាត់ឲ្យមានសទ្ធាបើគាត់មិនតាន់មានសិលដឹកនាំគាត់ឲ្យមានសិលប្រឡែងគាត់ឲ្យទៅសិលបើគាត់មិនតាន់មានចក្ខុចេះឲ្យទានប្រឡែងគាត់ឲ្យចេះធ្វើទានបើគាត់មិនតាន់មានបញ្ញាប្រឡែងគាត់ឲ្យទៅរកបញ្ញានេះឲ្យឈ្មោះថាកូនចៅគេស្រាយចំណងគាត់គាត់ប្រឡែងគាត់នឹងអាម៉េចមើលទៅប្រឡែងកបីប្រឡែងគោថាប្រឡែងរបៀបម៉េចញ៉ាងគាត់ឲ្យមានសទ្ធានិងមានបញ្ញាគឺឲ្យគាត់ទៅស្ដាប់ធម៌ទៅរកសភុធម៌កពីដេកាសត្រាច្បួនខ្លួនច្បាស់ឬក៏កសែតវីដេអូសំឡេងធម៌ទេសនាអីទៅវត្ថុអីទៅយកមកឲ្យគាត់ស្ដាប់ដល់អញ្ចឹងទៅធ្វើឲ្យគាត់មានសទ្ធានិងគាត់មានបញ្ញានឹងជាការស្រាយចំណងម៉ែទី1ស្រាយចំណងឪទី1ប៉ុន្តែមិនអញ្ចឹងជើងកាចងបន្ថែមទៀតម៉ែនេះកំពុងស្ដាប់លោកពេះតាមរិទ្ធយោកំពុងប្រួរកូននោះឡើងម្ដងហូមកឯងស្ដាប់អានឹងទៅប្រួរអានេះប្រួរជាងទៅមូលប៉ោះប្រើចេញអាណាសិតទឹកកាន់ណាំស្ដាយម៉ែមិនហ៊ានមាត់ទេកុំឲ្យកូនហ្នឹងគេដាក់អានឹងទៅតាមហ្នឹងហើយជើងកាទូទទួលអញ្ចឹងដែរទូរទស្សន៍ហ្នឹងអង្គុយមើលទូរទស្សន៍ហ្នឹងទៅឃើញលោកទេសនាហ្នឹងឲ្យញឹមដាក់កញ្ចក់ទូរទស្សន៍ហ្នឹងវាដល់ឡាកូនមករឿងភីកូនឡើងមកម៉ែដល់ម៉ោងរឿងភីឯងអើចឹងក៏ចឹងទៅកូនទៅបើករឿងភីទៅដាច់ធေါ်ម៉ែអស់ទៅវិញបើអញ្ចឹងពិបាកនៅតែមិនតាន់ស្រាយទេធ្វើម៉េចទេអាហ្នឹងទូរទស្សន៍មួយជាន់តែរៀងគ្នាអញ្ចឹងណាបើថាសបោលុយទិញពីរចែកគ្នាមួយម្នាក់មកដល់អញ្ចឹងប៉ុន្តែមានលោកយាយខ្លះគាត់ស្ដាប់ចឹងទៅព្រោះគាត់ស្ដាប់រយោព្រោះទាំងចប់ធေါ်បាត់ទៅដល់វគ្គពលិជ្ជកម្មគាត់មុតនៅហ្នឹងហើយដល់បាត់នេះកាទៅមានចម្រៀងតតាបត់ហេបហបតែគាត់នៅក្រាំងគាត់នៅទៅលក់ទៅនឹងវាភ្លេចទៅមកខាងទៅប្រាប់តែកូនមកទៅងាប់មួយម៉ែដាក់ខ້ອຍទៅតែចឹងដាក់ហ្នឹងអញមិនចប់ថាបានមើលឃើញបាទចឹងទៅជួនកាចឹងហ្នឹងចឹងទី1ទៅនាំគាត់ឲ្យចេះធ្វើបន់ធ្វើទៀតស្ដាប់ធរហ្នឹងគឺតម្រូវឲ្យគាត់មានសទ្ធានិងមានបញ្ញាពីមានលោកទេកន្លែងណាកូនខ្លះឆ្លាតដឹកម៉ែដឹកឪឲ្យមកស្ដាប់ទៀតស្វែងរកកសែតរកអីឲ្យគាត់ស្ដាប់ទី2ចង់ឲ្យគាត់ចេះចាក់កែឲ្យចង់ឲ្យគាត់មានសិលចង់ឲ្យគាត់មានសិលថ្ងៃសិលកូនប្រុសកូនស្រីរៀបចំចំណីអាហារបាយទឹកដាក់ស្រាក់រួចស្រាច់ម៉ែទៅវត្តការងារទាំងឡាយលែងធ្វើទៅទុកឲ្យខ្ញុំមានការឲ្យប្រើខ្ញុំចុះណែកូនប៉ុណ្ណឹងស្រាយម៉ែហើយកូនខ្លះចេះទិញសម្លៀកបំពាក់ទៀតឃើញយាយគេពាក់សាដាក់ទៅទិញអានឹងមកឲ្យម៉ែខ្លួនឯងដែរមកមានសពតខោអាវពៀនាស្អាតមានចានស្រាក់នឹងល្អស្អាតយកមកជូនឲ្យម៉ែដល់ឃើញអញ្ចឹងសប្បាយជាងបានអីទៀតនោះបានតែឃើញកូនទៅយ៉ាងតាមបាយឲ្យអញ្ចឹងទៀតអូសប្បាយណាស់អាកូនប្រុសនោះគេឃើញតែអញ្ចឹងម៉ែកំភៃចាំខ្ញុំដុកទាញម៉ូតូមករៀបចំរួចស្រាច់ខ្ញុំដុកទៅម៉ែទៅវត្តណាយ៉ាដាក់មកអញ្ចឹងម៉ែនៅស្មាមខ្ញុំមកយកវិញអូនឹងចំមកចំម៉ាច់ដល់តែម៉ែនឹងចាស់មុនទៅម្កាត់ម៉ែកំភៃចាំខ្ញុំទៅដុកលោកមកឲ្យសល់ដល់ផ្ទះនេះនឹងហើយគេថាដឹកនាំឲ្យគាត់មានសល់ម៉ែខ្លះទៀតនៅតែញ៉ែញ៉ែឲ្យទៅសិលទៅទៅណែកុំចេះឯងកូនឯងនេះកុំចេះបដៅអញទៅទៅឯងអញ្ចឹងក្បាលឯងទល់ប៉ុណ្្នឹងកុំចេះញ៉ែញ៉ែអីអូលោកក៏ចុះទេបានទេតែខ្សត់យាយតានៅក្បែរយាយអើយធ្វើម៉េចគេជួយហៅម៉ែខ្ញុំទៅវត្តគេផងខ្ញុំខ្មាស់គេណាបចោខ្ញុំរាល់ថ្ងៃលោកម៉ែឯងហៅដល់បើយាយហៅម៉ែខ្ញុំទៅវត្តបានគាត់មកកម្លាំងជាងខ្ញុំសុបាយប៉ុណ្ណាទេហើយគេចេះតែមកតាក់តងប្រាក់តដោយតាមគេទៅវត្តអូខ្ញុំនឹងជោគជ័យល្អមែន
ជូនរង្វាន់ហ្មងកូននឹងប្រកែហ្នឹងណាដល់អញ្ចឹងទៅដល់ទៅវត្តបានតែ2-3សិលមានអីកូនជួយឲ្យខ្ញុំហេះម៉ែខ្ញុំលែងជួយខ្ញុំហេះឥឡូវស្ងាត់ហ្នឹងហើយហ្នឹងឯងមិនទាន់មានសិលដឹកនាំក៏តែមានសិលហើយដល់ដឹកនាំក៏តែមានចាក់កាក់មិនទាន់មានចាក់កាក់ដឹកឲ្យមានចាក់កាក់ចាក់កាក់ថាស្អីចេះឲ្យទៀនម៉ែអើចេះឲ្យទៀនអាត្រៃមានលុយតែគ្មានលុយមិនដឹងឲ្យយ៉ាងម៉េចមកបន់មកទៀនគេអញ្ចឹងបើតែញ៉ាំមកជាមួយគេជើងកោតកាន់កបុកប៉ុណ្ណានេះលុយ3000ប៉ុន្តែគេមិនដឹងឯងក្នុងនឹងមានប៉ុន្មានមិនដឹងឯងហូបម្ដង1000ដង1000ចូលប៉ុនជាងកាន់នៅ1000ទៀតលាក់នៅនឹងហើយបើសិនជាគាត់គ្មានលុយសោះបន្តិចបន្តួចអីហ្នឹងដូចថាមិនសុបាយហើយបើលុយតែកូនចៅជូនបានតែ 4-5000 ដាក់ក្នុងនឹងទៀតអូគ្រប់ទឹកហ្មងព្រោះគាត់កាលពីក្មេងគាត់សម្បូរលុយមែនប៉ុន្តែគាត់ចាស់ហ្នឹងយូរយូរទៅគាត់អស់ទ្រព្យសម្បត្តិគាត់លែងមានកម្លាំងអីរកអាហ្នឹងនៅលើកូនអោយហើយដល់កូនចៅគេចិញ្ចឹមបានតែលុយកាក់ហ្នឹងមកប៉ុនហួរញ៉ាំសុបាយហ៎កុំទៅទីគេរីអង្គេះអីកសាអីចូលព្រឹកព្រឹកសុបាយមនុស្សចាស់សុបាយទៅហ្នឹងអញ្ចឹងចង់ឲ្យគាត់ចាស់កាក់តោះគាត់មានដែរហើខែគេហែទៀនភាសាគេហែសាដកប្រគេនលោកម៉ែនឹងឃើញពីកាន់សាដកអញ្ចឹងបានដល់មិនដឹងបានលុយណាទិញសាដកស្រាប់តែងៀតទៅក្រោយកូនគេកាន់2-3នឹងមកជូនម៉ែម៉ែខ្ញុំជូនសាដកចៅខ្ញុំនិយាយខ្ញុំជូនសាដកមួយហូអនអញស្អែកខែទៅវត្តគេហ្នឹងហើយគាត់ចេះធ្វើប៉ុនដោយសាកូនអានឹងចង់ឲ្យគាត់មានចាក់កាក់ហើយដល់ឲ្យចង់ឲ្យគាត់មានបញ្ញាដឹកនាំគាត់ឲ្យស្ដាប់ធម៌នឹងហើយជាការស្រាយចំណងគឺមានការអន្តរាគមពីកូនតែកូនមិនជំនួយទេម៉ែយ៉ាប់ហើយហើយដល់ហើយចឹងយើងនិយាយពីចំណងនឹងទៀតបើរាប់ដល់ធំមែនតើកាលណាគាត់ស្ដាប់ធម៌ទៅគាត់យល់ច្បាស់គាត់ឃើញចំណងច្រើនមានប៉ុណ្ណឹងឯងចំណង10ចំណងដែលគាត់ទៅនិព្វានមិនរួចចំណង10ទី1ចំណងម៉ែទី2ចំណងឪអ្នកខ្លះប្រងទៅបន់ប្រងទៅទៀនដែរបើទៅមិនរួចម៉ែឪចាស់ចាស់ហ៎អញ្ចឹងហើយទៅរកស៊ីមកនឹងមិនទាន់ធូធានលុយកាក់ទេនៅជាប់ចំណងទៅណាមិនបានចាំម៉ែចាំឪចាស់ចាស់គាត់ជារីទី3ចំណងកូនណាមួយកូនមិនទាន់រៀបចំទុកដាក់ហើយទី4ចំណងមិត្តណាមិត្តភ័ក្ដិគេចេះតែបបួលទៅនេះគេបបួលទៅនោះបើឯងទៅអង្គេទៅដូចជាខ្លាចថាឯងនឹងវាមិនគោរពមិត្តភ័ក្ដិហ៎ហើយទី5ចំណងទ្រព្យសម្បត្តិគេអកលនៅថែអាសាតែឯងមិននៅថែអាសាខ្លាចបាត់បង់ហ៎ទី6ចំណងលៀបសការៈជាប់អារឿងលៀបសការៈអញ្ចឹងទៅណាមិនរួចស្ដាយរឿងលៀបសការៈហើយទី7អញ្ចឹងទៅទៀតទៅចំណងគ្រឿងអិសរិយយសអិសរិយយសអិសរិយយសដែលជាប់តំណែងជាប់ការងារកាន់កិច្ចការងារផ្សេងផ្សេងទៅវាជាការមួយជាប់យើងទៅនិព្វានបានដែរអាឡ័យទៅកាន់កិច្ចការងារនឹងខ្វល់ខ្វាយច្រើនទៅព្រោះសមាធិព្រោះសមាធិនឹងកើតធ្វើឲ្យអារម្មណ៍យើងមិនស្ងប់ដោយសារការងារច្រើនឯលើសពីនឹងទៀតដល់10យ៉ាងនោះគឺកាមគុណទាំងអស់រូបសម្លេងក្លិនរសសម្ផស្សធម្មរមជាគ្រឿងជាប់ជំពាក់នឹងហើយគឺជាចំណងដ៏ធំដែលធ្វើឲ្យសត្វទៅនិព្វានមិនរួចបាននិយាយតាខ្លះដល់គាត់ចូលវត្តកាន់សិលស្ដាប់ធម៌ចេះដឹងជ្រៅជ្រះគាត់គិតចេញពីចំណងអានឹងដោយលោកយាយលោកយាយដូនជីអញ្ចឹងគាត់ខំបប្រតិបត្តិដើម្បីលះបង់ពីលោកភៈតោសៈឆាត់មានអ្នកកាមតណ្ហាទៅសេចក្តីដែលជាប់ជំពាក់នៅក្នុងរូបសម្លេងក្លិនរសឬក៏ជាប់ជំពាក់ដោយអំនួតពុតក្រែងខាងមើលងាយអ្នកដតីអីស្រាប់តែគាត់ចូលវត្តទៅគាត់ទម្លាក់មានអ្នកទម្លាក់ត្រង់ណាពីដើមធ្វើរឹកក្រែងខាងធ្វើឆ្មៃឆ្មៃឥឡូវអត់ទេចេះសាពះចេះឲ្យរំទូនពន់ខ្លួនណាក៏ទៅសារដែរថានៅអ្នកកាន់ពុទ្ធសាសនាអញ្ចឹងមើលគាត់លោកទៅចូលវត្តចេះជំរាបសួរចេះនៅដៃសាពះឲ្យទន់ខ្លួនហើយអ្នកដែលមិនបានលះបង់ទេនោះស្ដាប់ធម៌ឮតែស្ដាប់មួយថ្ងៃស្ដាប់អូស្ដាប់ប៉ុន្តែនៅទៅ
បចោគ្នានៅតែឆ្លោះគ្នាចាក់ចុចអុចអាលគ្នាហើយនៅតែញាវញាវប្រកាន់មេនះរៀងខ្លួនប្រកាន់ខឹងហើយទៅដូចថាណានានិយាយប៉ះពៀលើបន្តិចបាននេះអីអត់គ្រប់គេទៀតធ្វើរឹកក្អើតឆ្មាងឆ្មៃអានឹងហើយគាត់មិនទាន់លះបង់ទេគាត់នៅជាប់ចំណងកាមគុណបញ្ចកាមគុណនៅឡើយទេដល់តែពេលណាដែលគាត់លះបង់គ្រឿងទាំងនឹងបានបដាបដានឹងឯងគាត់ស្រាយគាត់ស្រាយចេញណាគាត់លែងចង់ជាប់ជំពាក់រឿងរ៉ាវទំនាស់តោះពេកឯងគាត់ចេះតែរលាស់ខ្លួនស្រាយស្រាយទៅនឹងធ្វើឲ្យគាត់រួចខ្លួនឥឡូវកូនចៅគេស្រាយចំណងម៉ែកូនចៅស្រាយចំណងម៉ែនឹងធ្វើម៉េចចុះបើម៉ែនៅរស់យើងដឹកនាំគាត់ឲ្យទៅវត្តទៅសិលទៅទៀននឹងជាការស្រាយចំណងមួយហើយហើយចុះបើសិនជាគាត់ស្លាប់ទៅធ្វើម៉េចនេះចំណុចតំណាងព្រះពុទ្ធទ្រង់សម្ដែងថាទេពធានាំងអនុបតិសតិទេពធានាំងអនុបតិសាមិកបើគាត់ស្លាប់ទៅហើយតើលោកកូនចៅធ្វើបុណ្យឧទ្ទិសកុសលបជូនទៅដល់គាត់ជាការស្រាយចំណងដល់អ្នកស្លាប់ញោមអត់មានដឹងទេអ្នកម្ដាយឪពុកនឹងថាស្លាប់ទៅកើតឯណាទេម្ដាយខ្លះគាត់ស្លាប់ទៅនៅជាប់ចំណងក្នុងកលែងស្លាប់នឹងទៀតប៉ុន្តែតើលោកកូនផ្ញើទៅស្រាយឧបមាថាម៉ែយើងនៅត្រយមកខាងហ៎ហើយគាត់ត្រូវឆ្លងមកកើតជាមនុស្សមកកើតជាទេវតាឬក៏ឆ្លងមកត្រូវខាងណេះគេត្រូវយកលុយ 10,000 ហើយគាត់មានលុយតែ 7,000 ទេនៅខ្វះ 3,000 ទៀតនឹងធ្វើម៉េចអានឹងហើយត្រូវពឹងឲ្យកូនផ្ញើទៅឲ្យគាត់ប្រគ្រប់ដល់កូនគេផ្ញើលុយទៅគាត់បានលុយនឹងគ្រប់ឆ្លងមកយ៉ាងណាម៉ែយើងស្លាប់ទៅគាត់ចង់មកកើតជាមនុស្សចង់មកកើតជាទេវតាបុណ្យរបស់គាត់បាន 70% នៅខ្វះតោះឡើយ 100% បានត្រឡប់មកកើតជាមនុស្សទេវតាវិញអញ្ចឹងនៅខ្វះ 30% ទៀតគាត់មាន 70% ទៅម៉េចអានឹងហើយនៅរងចាំកូនបញ្ជូនតែឲ្យគាត់ហើយបើកូនណាបានបញ្ជូនទៅគាត់ចេញរួចពីកន្លែងហ្នឹងហើយបើមិនបានបញ្ជូនទៅទេគាត់នឹងកើតបានមកកើតជាមនុស្សទេវតាទេអញ្ចឹងជាការធ្វើបុណ្យហ្នឹងជាការបញ្ជូនបុណ្យហ្នឹងជារបស់ទឹកទៅស្រាយចំណងគាត់ចេញពីកន្លែងថាទៀតទៅកាន់ទីខ្ពង់ខ្ពស់ហាបានជាលោកសំដែងក្នុងយៈទេហីនេះថាបើញាតណាមួយទៅកើតក្នុងទីដថោទៀតមានកាយទុច្ចរិតបច្ចេកទុច្ចរិតមនុស្សទុច្ចរិតជាដើមនោះអានឹងសូមឲ្យរួចរំដោះចាកទីដថោទៀតនោះដែលអនុភាពនៃបងនេះហើយបើសិនជាគាត់ទៅកើតក្នុងឋានទេវលោកដ៏ខ្ពង់ខ្ពស់ហើយប៉ុណ្្នឹងទៅជួយឲ្យគាត់រុងរឿងបានរបស់ទឹកកាន់តែសម្បូរបែបទៅទៀតនឹងហើយការផ្ញើបញ្ជូនបាយទឹកនំចំណីកសលផលប៉ុណ្្នឹងគឺជាការស្រាយចំណងគាត់ឲ្យរួចចាកទុកនៅក្នុងស្រុកកំណើតដែលគាត់ស្លាប់ទៅកើតនោះរឿងនេះវាមានច្រើនញោមញាតពុទ្ធបរិស័ទទាំងឡាយម្ដាយនាងឧត្តរាស្រាប់តែស្លាប់ទៅអត់បានបុណ្យកុសលឲ្យកើតជាមនុស្សជាទេវតាទៅកើតជាប្រែតកំពុងតែអត់ចំណីអាហារលូននឹកខ្ទូកំរងឈាមសាកសពនាងឧត្តរាថាអើយអញឯងម៉ែអើគេស្លាប់ទៅគេធ្វើបុណ្យធំធំមានមនុស្សម្នាមកច្រើនចុះអញមានលុយចឹងនឹងធ្វើបុណ្យឲ្យម៉េចកើតនោះក៏អត់បានធ្វើបុណ្យលើម៉ែដែរស្រាប់តែមកស្ដាប់លោកទេសនាលោកទេសនាលោកសំដែងប្រាប់ថាការធ្វើបុណ្យនឹងវាមិនមែនចាំបាច់ទៅមានមាសប្រាក់លុយកាក់រាប់ម៉ឺនតែលានទេដែលអាចទៅធ្វើបុណ្យទៅឲ្យម៉ែឪបាននឹងវាមាន10យ៉ាងទៀនមយៈបនកតិកាឲ្យទៀនសីនមយៈបនកតិការសាសលភាវនាមយៈគ្រាន់តែមកចម្រើនភាវនាសោធងគេនឹងក៏បានបនឧទ្ទិសឲ្យម៉ែឪដែរអបជាយនៈមយៈគ្រាន់តែគោរពកោតក្រែងងើបឈរនឹងតូនសព្វះជំរាបសួរលេចកើតកើតជាបនក៏ឧទ្ទិសឲ្យម៉ែឪបានដែរវិយាវច្ចមយៈគ្រាន់តែជួយខ្នះជួយខ្នែងខ្វល់ខ្វាយជូនច័ន្ទជូនឆ្នាំចាត់ប៉ាន់ពេងចិត្តបលែផ្លែឈើក្នុងកម្មវិធីបនហ្នឹងក៏បានជាបនកុសលឧទ្ទិសឲ្យម៉ែឲ្យឪបានដែរធម្មទេសនាមយៈគ្រាន់តែយើងស្ដាប់លោកទេសទៅគោរពក៏បានបុណ្យដែរហើយធម្មសវនៈមយៈធម្មទេសនាមយៈនិមន្តព្រះសង្ឃសំដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌
រអាក៏យើងបានបន់ធម្មសវនៈមយៈស្ដាប់ដោយគោរពក៏បានបន់បាតិទាននឹងមយៈគ្រាន់តែធ្វើបន់នោះទិសជួនរបស់អ្នកដតីនឹងក៏យើងបានបន់ឲ្យទិសឲ្យម៉ែឪដែរបាត់តាមនមោទនាមយៈអង្គុយអង្គុយគេជួនបន់ថានាងអើយខ្ញុំសូមជួនបន់ផងនិយាយខ្ញុំសូមជួនបន់ផងសាធុទទួលយកអញ្ចឹងបានបន់ចែកអាបន់នឹងតែឲ្យម៉ែបានទៀតតើតោះជួកម្មអ្នកគ្រាន់តែតម្រង់ទឹកឲ្យត្រង់ថាបើយើងលុះភ្លើងយើងអ្នកក្តៅយើងហូបបាយយើងអ្នកឆ្អែតអត់មានណាឆ្អែតជិះនោះគ្រាន់តែប៉ុណ្្នឹងកើតបន់ទៀតក៏អត់ទិសទៅបានដែរនាងយល់មកអូបើអញ្ចឹងបន់ហ្នឹងមិនមែនចាំបាច់ទៅរាប់លានរាប់ផ្ទះទេសូម្បីតែជួក៏បន់ដែរបើអញ្ចឹងនាងចូលមកក្នុងបន់គេជួយរាប់បាតគេម៉ែអើយខ្ញុំរាប់បាតសូមឲ្យបានបន់ដល់ម៉ែពេលស្ដាប់លោកទេសនាម៉ែអើយអានិសងខ្ញុំស្ដាប់លោកទេសនាសូមជូនឧទ្ទិសកុសលដល់ម៉ែពេលសមាទានសិលម៉ែអើយខ្ញុំសមាទានសិលបានបុណ្យយ៉ាងណាសូមឧទ្ទិសជូនម៉ែពេលដែលនមស្ការបរតនត្រៃក៏ឧទ្ទិសបុណ្យជូនម៉ែម៉ែនឹងរួចពីកំណើតប្រែទៅកើតជាកំណើតទេវតាហ្មងខ្ញុំណែឃើញដែរម៉ែរងចាំតផលបុណ្យពីកូនដល់កូនធ្វើអញ្ចឹងបានផ្លែរួចទៅកើតជាកំណើតទេវតាបានទៅនាងនឹងហោះហើរសបាយសោយរបស់ទឹកទៅទៅប្រភះស្ដាច់ប្របាទបង្កលិកៈនាំពកមកក្រុមមកពីប្រក្រាបត្រូវជាយដែនទៅដល់និមិត្តផ្លូវឲ្យមកស្ដាច់នឹងធ្វើដំណើរឡើងលើផ្លូវប្រែតនឹងទេវតានឹងនិមិត្តឲ្យចេតដាដាអាមាត្យថាព្រះអង្គដូចជាវិញផ្លូវនេះយើងដូចផ្លូវនឹងមិនដែលមកមិនដែលស្គាល់សោះហើយលឺស្នោដូចយ៉ាងម៉េចចម្លែកចម្លែកមិនទេដូចខ្យល់តិចផងដូចជាវិញផ្លូវណាប្រកន្លែងជ្រោកសិនឃើញដើមជ្រៃធំមួយក៏ទៅជ្រងនឹងដើមជ្រៃនឹងទេវតាហោះចុះហោះឡើងមកបង្ហាញខ្លួនឲ្យឃើញខ្លាំងនឹងមុខនឹងឥឡូវញាក់ព្រឹកជីខ្មោចហាក់ថាខ្មោចព្រៃបិសាចចំឡងបលាយើងមែននេះឥឡូវញឹមថាមិនមែនខ្មោចទេខ្ញុំពីមុនមនុស្សដែរខ្ញុំអត់បានធ្វើសិលអត់បានធ្វើទានអត់បានធ្វើបុណ្យខ្ញុំអត់ជឿខ្ញុំតែកើតជាប្រែតដល់តែពេលខ្ញុំស្លាប់ពីប្រែតនឹងដោយសារកូនកូនខ្ញុំកើតជាប្រែតអត់ចំណីអាហារប៉ុន្តែកូនខ្ញុំគេមកស្ដាប់លោកទេសនាគេខំធ្វើបុណ្យទៅមកឲ្យខ្ញុំខ្ញុំបានបុណ្យគេនឹងជារបស់ទឹកខ្ញុំរត់ពីកំណើតប្រែតមកបានចំណីអាហារទឹកដូចជាទេវតាដែលលោកឃើញស្រាប់ផ្លូវខ្ញុំនិមិត្តឲ្យលោកថាតែអញ្ចឹងហើយនិមិត្តឲ្យចេញសិតអាហារទឹកព្រឹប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 ឲ្យទៅហ៊ានមកកងពលនឹងហូបមកញោមឲ្យស្ដាច់ឯងឮទៅគេថាសោះរឿងកំណើតប្រែតកំណើតទេវតាឥឡូវបានជួបផ្ទាល់សមាធិសល់នឹងមកតាំងចិត្តថាខ្ញុំសូមតាំងកាន់សល់5ពីពេលនឹងទៅហើយសមាធិសល់5ពីទេវតានឹងរួចទៅក៏បានធ្វើដំណើរតត្នោតមកដល់ឯស្រុកមនុស្សនេះវិញនៅមិនស្ងៀមទេយករឿងនឹងទៅទូលដល់ព្រះសិនព្រោះបានរឿងចម្លែកទៅទូលដល់ព្រះសិនទៅដល់កន្លែងព្រះអង្គកំពុងសំដែងធម៌ព្រះអង្គចងឲ្យឃើញខ្ញុំព្រះចងរឹតឲ្យឃើញឲ្យទេវតាឃើញមនុស្សមនុស្សឃើញទេវតាមនុស្សឃើញប្រែតប្រែតឃើញមនុស្សស្រាប់តែទៅដល់មិនទាន់នឹងប្រាប់ផងស្រាប់តែក៏លែងឃើញប្រែតឲ្យវងជុំវិញនឹងមកត្រែកប្រាប់ថាខ្ញុំត្រូវជាម្ដាយរបស់កូននោះហើយថាខ្ញុំត្រូវជាយាយរបស់ចៅនោះចៅនោះត្រូវជាចៅខ្ញុំថាខ្ញុំនេះត្រូវជាតារបស់ចៅនោះហើយដល់ពួកទេវតានោះថានេះខ្ញុំត្រូវជាម្ដាយរបស់កូននោះគេធ្វើបន់មកឲ្យខ្ញុំអត់ខ្ញុំបានទេវតាអញ្ចឹងខូនចម្លែងទេវតាឃើញប្រែតនិយាយគ្នាអញ្ចឹងថាឯងមកទូលព្រះឲ្យដឹងរឿងនឹងនេះឥឡូវព្រះអង្គបង្ហាញឲ្យឃើញទៅអស់អូច្បាស់ណាស់ចង់ទៅមនុស្សម្នាដែលគេស្ដាប់ធម៌ក្នុងកាលនោះអ្នកណាមិនជឿគេជឿស្រឹបស្រឹបស្រឹបនាំគ្នាធ្វើបន់សន្ទានអត់ទិសកសលជូនម៉ែជូនឪតលតថ្ងៃហ្នឹងនឹងមានប្រវត្តិជាង2000ឆ្នាំហើយរឿងធ្វើបន់អត់ទិសជូនម៉ែជូនឪហ្នឹងមិនតឹងធ្វើថ្ងៃហ្នឹងទេនឹងហើយគឺជាការស្រាយចំណងគាត់ក្រែងលោកគាត់ហ្នឹងនៅជាប់ចំណងក្នុងឋានៈបាយមិនទាន់ចេញរួចផ្ញើកសលផលបន់ហ្នឹងទៅចឹងដែរស្រាយគាត់ឲ្យរួចទៅហើយតែគាត់បានសោយសម្បត្តិទឹកទៅគាត់ឲ្យពលយើងសុខសប្បាយយើងសុខសប្បាយចឹងដែរដល់តែយើងមានកូនចៅកូនចៅក៏គិតគូរយើងអញ្ចឹងដែរហើយបើមិនអញ្ចឹងឯងស្ដាយអាម៉ែឪស្លាប់ទៅសិតយំសោបោខ្លួន
ដល់បោកស្វាងយំបាត់ទៅម៉ែឲ្យអត់ចំណីអាហារលួននឹកខ្ទូកំរងសាក់សពមុននេះមកឯងគិតទៅជប់លៀងតែគ្នាឯងសុបាយតែគ្នាឯងម៉ែឲ្យដើរលឹកសបោលឹកកំហាលឹកទឹកមាត់គេដូចឈ្មោះថាតឡាញ់ម៉ែឲ្យលឹកអញ្ចឹងអត់ទេចុះបើតឡាញ់ធ្វើម៉េចធ្វើបន់ដូចគេអញ្ចឹងធ្វើបន់ដូចគេអញ្ចឹងបានឈ្មោះថាតឡាញ់ម៉ែតឡាញ់ឲ្យជាការស្រាយគាត់ហើយប្រគុណម្ចាស់ឆ្លើយប៉ុណ្ណេះបើវែងពេកកាត់ចេញផងហើយបើខ្វះមិនទាន់ពេញទេជួយបំពេញឲ្យកំពុងញាត់ឲ្យណែនមិនបាច់ទៅវាជាមាត់ចេញទេសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយពេញហើយកំពុងហើយល្មមហើយឃើញតែចម្លើយបាណុថែចំតំណចិត្តដល់សន្តានពុទ្ធបរិស័ទអ្នកបំពេញនៅក្នុងឱកាសវេលានេះចឹងបញ្ជាក់សេចក្តីសរុបមកនៅក្នុងតក្កណានុពទាននឹងគឺជាទានដែលគេធ្វើឧទ្ទិសដល់អ្នកស្លាប់ញាតិការដែលស្លាប់ទៅនឹងគឺត្រូវធ្វើបុណ្យតក្កណានុពទានឧទ្ទិសទៅឲ្យទោះបីជាបុណ្យនឹងគោរពនៅក្នុង7ថ្ងៃក្តី100ថ្ងៃក្តី1ឆ្នាំក្តីសត្យជាតក្កណានុពទានដូចគ្នាអនុថែចុះតក្កណានុពទានណាតក្កណានុពទាននឹងតាមពុទ្ធិកានៃព្រះសម្មាសម្ពុទ្ធតើគាត់បីធ្វើយ៉ាងដូចម្តេចឲ្យត្រូវអាចឧទ្ទិសបុណ្យកុសលដល់ញាតិការបានសោមិសច្ចនាធ្វើកុំឲ្យខុសទៅត្រូវហើយសោមនិមន្តជ្រាបចុះធ្វើយ៉ាងម៉េចមិនឲ្យខុសនឹងសោមិសច្ចនាធ្វើតាមគម្ពីរពុទ្ធសាសនាទៅត្រូវហើយសោមជ្រាបធ្វើតាមគម្ពីរពុទ្ធិកាពុទ្ធសាសនានោះព្រះអង្គសម្ដែងថាម៉េចអនុថែសោមិសច្ចជានេះធ្វើតាមអាចារ្យដឹកនាំទៅបើអាចារ្យដឹកនាំធ្វើមិនធ្វើចំទៅបើមិនចេះនោះរកអាចារ្យទៅសុំជ្រាបបើមិនចេះរកអាចារ្យហើយចង់ឲ្យអនុថែនឹងប្រាប់មើលប្រាប់ជំនួសអាចារ្យមើលតើគេធ្វើយ៉ាងម៉េចសូមវិសច្ចនីគេធ្វើដូចកំពុងឲ្យឃើញនឹងបើប្រមាណយកប្រមាណថ្ងៃមិនសំខាន់មានលខោនមានសិល្បៈមានយៈមានកន្ទ្រាក់មានកន្ទ្រឹមនៃលខោនបស័កលបំឡំជីកេស្រេចហោហេពេញទឹកពេញដីអត់សំខាន់អានឹងវាជាសំខាន់ដែរប៉ុន្តែសំខាន់រឿងផ្សេងជាបនភុំដែរប៉ុន្តែវាមិនចំបេះដូងបនបេះដូងបនមែនតើព្រមចំណាយ3កុំឲ្យរំលងហើយបើអាខានមើលលខោនរំលងបានខានរំបានរំលងបានប៉ុន្តែ3កន្លែងនោះគឺរំលងអត់បានទេតែរំលងវោហើយបីនឹងស្អីខ្លះកុំរំលងវាទី1ចូលប្រគេនផ្ទាល់គេហៅថាបោជនីយសម្បត្តិឬសង្ឃាមិសុបតតេតាចូលប្រគេនដល់អ្នកមានសិលមានប្រសង់ជាដើមផ្ទាល់ទី2ទាយិកានឹងឧទ្ទិសទេអ្នកទាយុអ្នកឧទ្ទិសបើមិនចេះឧទ្ទិសថាតាមអាចារ្យអាចារ្យវាថាមិនថាតាមទៅអាត្មាលោកមើលឃើញតែភៀវឯអ្នកថាកូនចៅមិនសូវថាអានឹងឯងដែលខុសគេថានឹងឲ្យកូនចៅថាតាមនឹងឯអាចារ្យអាចារ្យនឹងគ្រូគេយកមកដឹកនាំដល់អាចារ្យថាឲ្យកូនចៅអង្គុយតែស្ងៀមអញ្ចឹងទៅចូលប្រគេនចូលប្រគេនចូលវឹកទៅមើលតាមមុខអ្នកថតហើយទៅហើយនៅរុញទៅរុញទៅចិត្តទៅរុញទៅរុញទៅមកបាននៅខ្ញុំដាក់រុញរុញទៅលោកគេថាចាប់ពីកូនរុញមកលើនៅចុងបច្ចិកាលោកព្រោះភ្លេចមើលគេមើលលោកអាឡៃមើលកាមេរ៉ាដល់អញ្ចឹងនឹងអារម្មណ៍នឹងវាទៅណាហើយអញ្ចឹងទៅតើយើងធ្វើតាមអាចារ្យបើយើងចេះឧទ្ទិសខ្លួនឯងយើងថាហ្នឹងណាអូខ្ញុំសូមធ្វើដល់ម៉ែជូនដល់ម៉ែឈ្មោះនេះឪឈ្មោះនេះខ្សឹកខ្សៀវទៅគេហៅជីបអូចមានន័យទៅមកជីបអូចជីបអូចទៅណាប៉ុន្តែបើចៅវាសួរប្រាប់ចៅផងហើយជួនកាលធ្វើមកចឹងទៅចៅវាឃើញវាសួរដល់ចៅវាសួរថានិយាយថាម៉េចទៅប្រាប់វាផងឲ្យវាថាតាមឲ្យតែវាមិនដឹងទេវាប្រកេតទៅគេខំធ្វើអញ្ចឹងតាមទៅចឹងវោទៀតអ
ើបើចៃនឹងជាថាឃើញតែគេប្រគិនលុបគេឃើញអញ្ចឹងជាប់មកយកទៅប្រាប់តគ្នាគេអញប្រគិនទៅមាត់ចេះហ្នឹងបើទេដែរបើអញ្ចឹងប្រាប់ថាទៅជូនលោកយាយនេះលោកតានេះណាម៉ែឈ្មោះនេះខ្ញុំធ្វើបន់សុំជូនទៅហើយហើយបើសិនជាយើងដឹងថាម៉េចទៅចាំថាតាមអាចារ្យអាចារ្យវេហ្នឹងមានពាក្យឧទ្ទិសនៅក្នុងហ្នឹងហើយអានឹងហើយអង្គទី2អង្គទី3គាត់ហ្នឹងគាត់មកទទួលគាត់មកទទួលនឹងបានហើយបើគាត់មិនមកទេបានយើងសូត្រយ៉ាងកិញឥមនីជាទេវតាទេវាគាត់ស្វានិមិត្តយងប្រដងឲ្យទេវតាគធុបនេះគ្រុឌបារមីស័ក្តិនេះហៅទៅជួយគាត់មកនៅទីកន្លែងណាឲ្យគាត់មកទទួលអានឹងទេវតាមានផ្នែកចិត្តជាទឹកដឹងថាម៉ែឲ្យយើងនៅតាណាអញ្ចឹងទេវតាទៅហៅបានបានគេសូត្រយ៉ាងកិញឥមនីជាទេវតានៅតាមក្រោយនោះពិធី3ប៉ុណ្ណឹងមិនជាយូរទេប្រហែលជា10នាទីឬ5 10នាទីទេបើមិនជារវល់ប្រប៉ុណ្ណាអាចសុំឱកាសគេទៅមានភ្ញៀវអ្នកធំអ្នកតូចអីសុំអញ្ចឹងទៅណាអើលោកអើយអាដាមលោកជំទាវអ្នកអបញ្ញាលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសុំឱកាសប្រហែល10នាទីទៅចូលប្រគិនបានទេខ្ញុំសុំមកប៉ុណ្ណឹងទៅហើយយាយតាអញ្ចឹងដែរបើយើងទៅធ្វើភ្ញៀវគេយើងដេញគេបន្ថែមមកទៅអូទៅទៅបានហើយបានកុំខ្វល់ខ្ញុំទៅចូលប្រគិនចូលរទិសទៅអាហ្នឹងវាបានបន់នឹងអស់គ្នាកុំឲ្យថាយីអញនេះធំប៉ុណ្ណឹងមិនគិតមកទទួលអញទៅទៅឯណាអញ្ចឹងកុំឲ្យគ្នាខាតតងមិនដេញគ្នាទៅមួយផ្លែហ្នឹងឲ្យទៅទៅអាហ្នឹងត្រូវហើយហើយអាធ្វើអារឿងថាលបែងលបាំធ្វើបន់ប្រមាណយប់ប្រមាណថ្ងៃស្លោប្រមាណផ្ទះភ្ញៀវប្រមាណតុកអានឹងវាជារឿងមួយផ្សេងប៉ុន្តែរឿងបេះដូងគាត់កុំឲ្យទៅរំលងអាកន្លែងមិញហ្នឹងបានទៅរំលងចប់មកប្រគុណម្ចាស់សួរពីខាងដើមខ្ញុំកណាឆ្លើយមិនទាន់អស់បន្ថែមពីទីទៀតលោកថាប៉ុន7ថ្ងៃនឹងប៉ុននឹងមានលក្ខណៈខុសគ្នាមិនប៉ុន7ថ្ងៃនឹងក្រែងគាត់ស្លាប់ទៅអារម្មណ៍ជាប់ជាពាក់ផ្ទះសំបែងកន្លែងឋានកូនចៅអីចឹងទៅគាត់មិនទាន់ទៅចាប់ជាតិឯណានៅវល់វល់កើតបដោះអសន្ននៅផ្ទះនៅអីហ្នឹងជាសំភវេសីសัตว์ច្រើនមានអាយុ7ថ្ងៃស្លាប់តទៅទៀតបានគេខំធ្វើប៉ុនឲ្យតដល់ថ្ងៃទី7ហ្នឹងបើគាត់ស្លាប់ទៅគាត់ទទួលយកផលប៉ុនយើងនឹងវិច្ឆស្ពីជាសំពីទៅដែរចូលសំពីទៀតណាវិច្ឆស្ពីទៀតណាហ៎ហើយចាប់ដល់100ថ្ងៃ100ថ្ងៃនឹងទៀតទៅអាមិញនឹងថាធ្វើឲ្យគាត់7ថ្ងៃឲ្យគាត់បានទទួលចុះ100ថ្ងៃមកពីណាបើចិនមាន49ថ្ងៃទៀតអា100ថ្ងៃនឹងក្រែងលោកគាត់មិនទាន់បានទៅចាប់កំណើតក្រែងលោកគាត់មានកម្មមានពីអីទៅទៅកន្លែងសំណាក់យមរាជយមរាជសួរទៅឆ្លាក់យើងឆ្លើយមិនរួចសួរយាយមកពីណាទៅទៅបងបានធ្វើសិលអីដែរអរងចាំៀបកូនចាំចូលសាលៀបសាប់អរងក្លាប់មកពិនិត្យមើលទៅហ៊ុយជីគេច្រើនម្ល៉េះជឿបានទេយកបានដែរផងនោះគេតានេះមកពីណាដែរហើយចាស់បានធ្វើប៉ុនណាថាចាំឆ្នាំក្រោយឡើង5មកកូនគេធ្វើឲ្យមិនតន់ដល់ឆ្នាំក្រោយផងអត់ទៅពិនិត្យមើលទៅអូយបាក់ច្រើនណាជឿបានទេមកដែរហ្នឹងហើយដល់ទៅពេលសួរចឹងហើយសួរទៅមានបានធ្វើប៉ុនធ្វើទៀតអីទេសួរទៅនៅតែមិនមានទៀតយំរៀបសួរសំណួរមួយដូចគ្នាទាំងអស់អ្នកណាដែរទៅចូលទៅកន្លែងហ្នឹងគឺសួរសំណួរហ្នឹងហើយសួរសំណួរហ្នឹងអញ្ចឹងនិយាយតាយើងត្រៀមទុកឲ្យហើយបើមិនជាយើងចូលទៅកន្លែងហ្នឹងបើគេសួរសួរសំណួរដូចគ្នាទៅយើងត្រូវតែចេះឆ្លើយប្រាងអ្នកណាឆ្លើយរួចចេញផុតពីហ្នឹងហើយអ្នកណាឆ្លើយមិនរួចទៀតនៅតែហ្នឹងហើយនិយាយតាចង់ដឹងចម្លើយអត់បើចង់មកប្រាប់ហើយបើសិនជាមនុស្សណាត្រូវបានទៅធ្វើអ្នកសួរគេនៅកន្លែងហ្នឹងក៏ត្រូវតែចេះសួរឲ្យហើយដែរវានេះឧបមាទេណាទៅលោកមានបណ្ដាចង់ទៅសួរនៅកន្លែងហ្នឹងអីខ្ញុំញិតពុតតបរស័តយមរាជសួរថាអ្នកទាំងអស់គ្នាដែលនៅស្រុកមនុស្សដែលឃើញទេវទូតដែរអត់ឆ្លើយថាឃើញទេវទូតហើយបើមិនឆ្លើយទេនៅក្នុងហ្នឹងទេវទូតមានអីខ្លះមានប្រមាណថាមាន5ទេវទូតព្រះអង្គចេញបួមានតែ4នេះប៉ុន្តែទេវទូតយើងនេះមនុស្សយើងមាន5នោះស្អីខ្លះ
ខ្ញុំចាំរាប់ទី1កូនក្មេងតូចកូនងាតូចទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសតែប៉ុណ្្នឹងឯងហើយបើឆ្លោយប៉ុណ្្នឹងរួចចេញរួចឯងហើយបើឆ្លោយប៉ុណ្្នឹងមិនរួចទេនៅក្នុងនិយាយខ្លះគាត់ថាអីក៏ស្រួលមែនទេគុណទី1កូនក្មេងតូចទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសប៉ុណ្្នឹងសោះស្រួលចង្អត់អូតលយុបានស្រួលបើយើងមិនចេះពិចារណាទេភ្លេចអស់លីងពិចារណារបៀបម៉េចកូនក្មេងតូចហ្នឹងគឺជាជាតិជានិមិត្តសញ្ញានៃការកើតរួចតកើតជាកូនក្មេងហ្នឹងហើយវាត្រូវតែចាស់ទាំងគេទាំងយើងគិតមិនផុតទេអាត្មាសាក់លបងហើយអាត្មាព្យាយាមគិតមិនចូលឆ្នាំ2-3ដងហើយគេចូលឆ្នាំគឺរំកន្ទឹមធាក់ដីឯងព្រោះទៅបាយគ្រឹកក្រែងមកឃើញអាត្មាអង្គុយទៅមុខគ្រែបែធ្វើរកគុណម៉េចអាត្មាចូលឆ្នាំមកអាត្មាមិនចង់ឲ្យអាយុទៅមុខទេចង់ឲ្យនៅដដែលមានអីអត់ចូលឆ្នាំ2-3ឆ្នាំទៅមើលកញ្ចក់ផ្លែងអាយុនៅតដែលប៉ុន្តែមុខវាអត់នៅតដែលវាឡើងដូចអង់គ្លេសបើតដែរតែចឹងនឹកថាអូគាត់នេះអត់បានទេតែកើតហើយត្រូវតែចាស់ហើយតែចាស់ហើយមិនយូរទេឈឺរាល់ថ្ងៃច្រើនតែលាំងគ្នានេះទាំងគេទាំងអាត្មាហ្នឹងខ្ជិលប្រាក់ត្រង់លាក់ហ្មងដូចជាសេវត្តរូបដែរនិយាយតបាយអត់តបាយប៉ុណ្្នឹងបានហើយដែរសួរទៅសួរអាយុភូតដែរយាយតបាយអត់តបាយសួរចាស់ទៅឡើងឈឺអបាជគុណនោះហងហើយដើរទៅណាមួយគេតាវាមកជួសរុបពាក់ថ្លៃពេនរនហងអខខនោះឡើងចោលហើយជួយចកេះផងជួយជគុំផងឲ្យសួរមិញតែសុខសប្បាយសួរយូរជួយចកេះជួយជគុំចឹងបានថានឹងហើយតែចាស់ទៅឈឺទាំងអស់តែគ្រានឹងតែញោមទាំងអាត្មាបណ្ដាលោកទាំងពីរអង្គនឹងអង្គណាមហាថៃអង្គនោះចាស់ជាងដែរគង់ឲ្យបានឈឺមុនចឹងដែរនឹងនឹងធ្វើមិនឲ្យយថាកម្មនេះចឹងហ៎ហើយចឹងទៅផុតទៅពិចាស់ទៅផុតចាស់ទៅឈឺផុតទៅឈឺទៅវាស្លាប់ហើយចុះអ្នកទោសពិចារណាថាម៉េចអ្នកទោសកើតមកពីអីញាតិញោមណាដឹងឆ្លើយត្រូវតែមួយម៉ាត់ទទួលរង្វាន់ពីព្រះគ្រូនេះអ្នកទោសកើតឡើងដោយសារអីដាច់សិល5តែប៉ុណ្្នឹងឯងច្បាប់រដ្ឋធម្មនុញ្ញរដ្ឋបវេនីកម្មៈប៉ុណ្្នេះបាទព្រមតនកម្មៈប៉ុណ្្នេះច្បាប់កម្មៈប៉ុណ្្នានៃខ្ជិលប្រតិបត្តិគ្រប់មេត្រាក្នុងកណ្ដាលសិល5ឲ្យទៅជាប់ទៅរួចទាំងអស់សិល5កដោបច្បាប់នឹងទាំងអស់ហើយមនុស្សយើងដែលត្រូវទោសនៅក្នុងច្បាប់នឹងគឺដាច់សិល5នឹងទាំងអស់គ្នាហើយបើកណ្ដាលសិល5មួយមុខរួចទោសទាំងរដ្ឋបវេនីទាំងព្រមតនទាំងអស់តែនឹងចឹងថាអ្នកដែលមានទោសគឺមកពីដាច់សិល5អញ្ចឹងបានមានពិធីបុណ្យនេះគេឲ្យយើងសមាទានសិលនឹងហើយដល់ទៅពេលយើងសួរចឹងដោះស្រ័យប៉ុណ្ណឹងរួចចេញរួចទីកន្លែងហ្នឹងហើយប៉ុន្តែក្រែងលោសួរប៉ុណ្ណឹងឆ្លើយមិនរួចទៀតយមរាជជួយរនឹកជួយរនឹកពេញមួយកលោយាយតានេះគ្រប់ធ្វើបន់មានអ្នកខ្លះធ្លាប់ធ្វើបន់សូត្រធម៌អធិស្ឲ្យយមរាជឲ្យប្រហានប្រំយមរាជជួយឲ្យលែងរួចខ្លួនចឹងដែរនឹកឃើញថានេះយាយតាធ្លាប់ធ្វើបន់ថ្ងៃនេះថ្ងៃនេះអញ្ចឹងនឹកឃើញបន់យើងវិញផ្លោងចេញរួចទីកន្លែងហ្នឹងប៉ុន្តែបើសួរទៅនៅតែមិនចេះមិនដឹងទៀតគេខំទុកគេខំទុករយៈពេលប្រមាណ100ថ្ងៃរងទឹកនៅកន្លែងស្រុកនរុនឹង100ថ្ងៃដល់ថ្ងៃទី100គេប្រឡែងឲ្យមួយថ្ងៃគេថាណាយកមកបាល់នាំយាយនេះដើរសួរមកកន្លងមានបងប្អូនណាធ្វើបន់ឲ្យគាត់ទទួលយកបន់នោះទៅលំរងនឹងមកវិញទៅកើតទៅគេថ
ឥឡូវមានយាយតាបងប្អូនណាកូនចៅណាគេធ្វើបុណ្យឲ្យគាត់ទទួលបុណ្យគេនោះទៅកើតជាមនុស្សទេវតាតែមកទៅឲ្យយើងមកបាជូនណាហើយបើសិនជាគ្មានពីណាធ្វើបុណ្យឲ្យទេនាំគាត់មកចូលនៅកន្លែងហ្នឹងរងទុកតទៀតហេតុនឹងហើយបានជាយើងធ្វើឲ្យតាន់អាថ្ងៃទី100ហ្នឹងមកសាតែណាដើម្បីឲ្យតាន់អាថ្ងៃទី100ហ្នឹងគេលោកគាត់មិនតាន់បានចាប់ជាកំណត់យំមកបាគេលែងថ្ងៃហ្នឹងអាហ្នឹងមានជំនឿរឿងហ្នឹងពាក់ព័ន្ធនឹងរឿងក្នុងទេវទូតទៅសូវផងបាទហើយដល់អផុតពីហ្នឹងទៅទៀតចុះបើសិនជាលើសពី100ឬខ្វះពី100ដូចយ៉ាងថ្ងៃហ្នឹងយ៉ាងម៉េចដែរថាថ្ងៃណាក៏បានដែរពីព្រោះបើសិនជាគាត់មិនតាន់បានទទួលទេយើងផ្ដាំផ្ញើទុកជាមួយទេវតាឲ្យទេវតាជួយដឹងជួយឮហើយទេវតាជួយដឹងជួយឮនឹងបានណាទេវតាជួយប្រាប់ញោមមានពុទ្ធបរិស័ទលើយ៉ាងណាឲ្យតែគ្រប់អង្គ3ដូចម្បាញ់មាញ់ហ្នឹងកុំឲ្យទៅចាប់ថ្នាក់ថាឯងមកពីប្រសងមកពីអាចារ្យវិភាគទៅតាមបល័យទៅទានិកានឹងឧទ្ទិសសេនអ្នកមែនអាចារ្យនឹងឧទ្ទិសសេនអ្នកណាមែនអាចារ្យអ្នកឧទ្ទិសមែនប្រសងអ្នកឧទ្ទិសណាគឺយើងអ្នកឧទ្ទិសអញ្ចឹងយើងអ្នកឧទ្ទិសហ៎ហើយមួយទៀតទានិកណៃយើងបានចូលប្រគេនផ្ទាល់ដៃរបស់ខ្លួនយើងហើយយើងបានឧទ្ទិសអញ្ចឹងបានណាហើយដល់ឡប្រសងចឹងដែរយើងហើយតែបានប្រគេនដល់ប្រសងសូមបីប្រសងព្រះរហន្តជំនាន់ព្រះដោយតបាទកុំពិសាណាលើប្រែកស្រែកយំណាហើយទៅដល់ប្រដាំងព្រះព្រះថាញាតមកធ្វើញាតមករកចំណីអាហារហើយឲ្យព្រះអង្គធ្វើឯនឹងធ្វើសុទ្ធតែជាមួយព្រះរហន្តប៉ុន្តែអត់បានឧទ្ទិសញោមមើលទៅណាពួកប្រែកនឹងគ្នាមកយកអត់បានយំស្រែកទៀតទៅសួរព្រះទៀតថាម៉េចទៅធ្វើប៉ុណ្ណោះមកកណ្ណោយនៅតែប្រែកមកយំថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានមកឧទ្ទិសមកប្រគេនខ្លួនឯងចឹងគ្នាទទួលយកអត់បានបានគ្នានៅតែយំនឹងដល់អញ្ចឹងបានធ្វើប៉ុនសាទៀតស្ដេចនឹងត្រូវតែមកចូលប្រគេនខ្លួនឯងឲ្យទិសខ្លួនឯងបានបានហ្នឹងថាខុសលក្ខខណ្ឌហ្នឹងវាអត់បានយ៉ាងហ្នឹងប្រគុណម្ចាស់យ៉ាងម៉េចខ្ញុំកណាឆ្លើយប៉ណេះស្លេះប៉ុណ្ណឹងមិនដឹងត្រូវមិនដឹងខុសបើត្រូវយកចោះបើខុសបោះចោលឆ្លើយខ្លួនព្រះអង្គវិញទៅសូមនិមន្តជ្រាបសាធុសាធុគឺទទួលយកហើយហើយមិនបោះចោលទេអនុថែឃើញថាសេចក្តីដែលអនុថែបានបកស្រាយអង្គសេចក្តីបញ្ជាកំចាត់បងនៅមន្ទិលសង្ស័យអំពីសណ្ដានពុតបរិស័ទទាំងអស់ក្រោយអំពីស្ដាប់អនុថែមហាថែខ្ញុំមានចម្ងល់មានចម្ងល់តាក់តងទៅនឹងការទៅមិញអនុថែទៅស្ដាប់អាចារ្យទៅហើយបើគូនេះអញ្ចេះអនុថែបើអ្នកដើមបុណ្យគេមិនចូលមកទេគេប្រាប់ថាលោកអាចារ្យជំនួសគេផងអទិសជំនួសគេផងអានឈ្មោះម៉ែជុះឪប្រគេនឲ្យអទិសឲ្យគេផងមិនដែរអនុថែបានដល់ញាតទេសូមវិសាជនាអបមាថាបដាយជាប្រគុណកំពុងជាប់រវល់ដល់ទាំងខ្ញុំកណាទៅហៅឆាន់ពីគុណមុនឆាន់ឆាន់ជំនួសកណាទៅពីគុណឆ្អែតអត់ដូចឆ្អែតប្រាក់មើលទេសូមនិមន្តឆ្លើយមិនឆ្អែតបើខ្ញុំកណាអត់បានឆាន់ផងអនុថែហ្នឹងហើយគេថាម៉ែឪដែលត្រេកអរជាមួយនឹងបុណ្យកុសលហ្នឹងណាវាអាស្រ័យគាត់ត្រេកអរគាត់ឃើញកូនចូលប្រគេនដសាសិលមុននឹងប្រគេនសមាទានសិលផងកុំឲ្យយល់ណាស់ទេឯងស្អែកដាច់សិលវិញយប់នឹងដាច់សិលវិញឲ្យសមាទានធ្វើអីវាមិនមែនដាច់ភ្លាមឯណាមុននឹងយើងប្រគេននឹងកំពុងស្អាតបរិសុទ្ធពេញហ្មង
កាន់សិល5បានទាំង5 8ទាំង8អាមុនប្រគេននឹងសមាធិសិលហើយយើងអត់តោះដាច់ទេអញ្ចឹងវគ្គហ្នឹងយើងចូលទៅធ្វើស្រែចម្ការយើងបានផលល្អណាស់យើងកំពុងមានសិលម៉ែឪត្រេកអរអើយកូនអញមានសិលគាត់ត្រេកអរថាប៉ុណ្ណឹងបានហើយបើយើងអត់មានសិលគាត់មិនត្រេកអរគាត់ថាកូនតកូនអត់សិលវាមិនរួចប្រែដូចតែអញដែរគាត់មិនត្រេកអរបើមិនត្រេកអរគឺមិនបានអញ្ចឹងបានជាគេឲ្យសមាធិសិលផងហើយបានជាគេវេគេទៅបានចូលប្រគេនហ្នឹងឯចំណាយក្តាមផ្ញើគេឲ្យប្រគេនឲ្យហ្នឹងជួនកាលបានជួនកាលអត់បើគាត់ត្រេកអរបានបើគាត់មិនត្រេកអរអត់មានរឿងក្តាមផ្ញើគេហ្នឹងមានប្រញាប់ទៅលេងបាល់ម៉ែប្រើខែខ្ញុំបានយួរមកស្រាក់ឲ្យកូនទៅវត្តរាប់បាតដើរមកតាមផ្លូវជួបឪពុកម៉ាក់គេជីកកង់ខ្វល់មកហេតុណាទៅវត្តទៅវិញប្រញាប់ឲ្យទៅចាំកន្លែងចាស់មកដល់ជួបយាយជួបអីនឹងយាយខ្ញុំសុំផ្ញើរបស់ខ្ញុំផងដាក់លើក្បាលជាដើរសាលាឆាន់ខ្ញុំផ្ញើរបស់យាយរបស់បានខ្ញុំផងណាខ្ញុំបញ្ញាយាយអត់ធូបបដាមិនទាំងនេះមើលផងអឺទៅចុះអឺអីទេដល់អាចារ្យនឹងទៅបាត់យាយនឹងទៅទេគាត់ភ្លេចអារម្មណ៍បាទទៅទៅហើយដឹងមកគ្នាវេនាំគ្នាដាក់អីរួចចប់សពគាត់មកឆាន់ហើយអស់ក៏ហូបបាយចេញទៅមកម៉ោង 7:01 ឥឡូវជីកកង់មកវិញជាមួយគេមកយកស្រាក់ទៅផ្ទះបើកមើលស្រាក់នឹងពេញដែរអាចដល់ធ្វើមិនអត់បាយស្រាប់ផងយកទៅកន្លែងកលៀតលេងឯកងហើយយកស្រាក់ទៅទេទៅទៀតទៅអានឹងរឿងផ្ញើគេវាចែណាហើយប្រយ័ត្នទៅផ្ញើគេចូលរបត់ហ្នឹងពិបាកប៉ុន្តែជួនកាលអ្នកខ្លះគាត់មិនបានមកគាត់ជាប់រវល់គាត់មានកិច្ចគាត់ផ្ញើគេមែនក៏ប៉ុន្តែទឹកចិត្តគាត់បានដាក់ចំពោះមកហើយដូចជាគាត់ឲ្យទឹកទៅតាមរបស់ហ្នឹងមកហើយអញ្ចឹងបើគេនឹងយកមកបំពេញឲ្យអានឹងបានដូចគ្នាពីព្រោះអីពីព្រោះគាត់វាមានភារៈគាត់រវល់ហើយម៉ែឪបើដឹងរឹតតែត្រេកអរទៀតហើយមកកូនអញសុបិនរវល់ប៉ុណ្ណឹងក៏នៅឈៀតធ្វើបន់ដែរមើលឃើញដែរកូនអញរវល់កាងារប៉ុណ្ណឹងហើយនៅឈៀតផ្ញើគេឈៀតអីធ្វើបន់គាត់រឹតតែត្រេកអររឹតតែបានដែរតាវាទីសងទៅលើគាត់មិនគាត់ត្រេកអរមិនត្រេកអរទេព្រោះយើងបានប្រគិនផ្ទាល់ដៃគឺយើងប្រគិនផ្ទាល់ជាមួយអ្នកផ្ញើនឹងហើយកុំឲ្យតែមិនបានប្រគិនផ្ទាល់ផងអត់ទេគាត់ប្រគិនជាមួយអ្នកផ្ញើនឹងហើយដូចអ្នកកាន់សិលអញ្ចឹងយាយតាមកសមាធិសិលពីលោកត្រឡប់ទៅវិញគេយាយតាដល់ទីមកសមាធិសិលតពីយាយក៏បានដែរអានឹងក៏ចាំបានដូចនេះដែរតាពីព្រោះវាកើតឡើងដោយសារចេតនារបស់យើងហើយវាតាក់ទងអង្គទី3តលម៉ែឪនឹងឯងគាត់ត្រេកអរហើយថាតាមអាចារ្យនឹងប្រយ័ត្នដែរពាក្យណាគួរថាថាទៅពាក្យណាមិនគួរថាក៏កុំថាដែរអាចថាខ្លួនយើងបានសឹកសៀវទៅព្រោះអាត្មាលឺម្ដងដែរអាចារ្យវេទៅវេខុសដល់គាត់វេទៅគាត់ថាចាំថាតាមខ្ញុំណាដល់ថាយ៉ាងទៅគាត់ថាមួយម៉ាត់ពីរម៉ាត់ទៅខុសគាត់ថាខុសហើយឈប់តែអ្នកថានឹងខុសហើយឈប់ខ្ញុំថាខុសទេខ្ញុំថាខុសទេថាកុំអាថាថាកុំអាថាគឺនៅតែច្រឡំថាតាមនឹងមកស្ដាប់គ្នាបានទៅចុះប្រាប់ថាឲ្យថាតាមខ្ញុំឯនេះនាំមកវាថាទៅអ្នកនៅក្រោយយ៉ាងនេះវាថាតាមដូចថាអាចជិះទឹកហើយអាយអើអាចារ្យថាខុសហើយឈប់សិនឯមកខុសហើយឈប់សិនថាតាមអញ្ចឹងបើថាអ្នកអាចារ្យថាខុសហើយឈប់សិនយើងឈប់ទៅណាចាំអាចារ្យថាម្ដងទៀតហើយបើយើងចេះថាខ្លួនយើងថាទៅគេថាទៅទឹះនឹងធ្វើម៉េចគេថាធ្វើមកជីបអូជីបអូបើណាជីបអូមាន2ជីបអូ1មានន័យជីបអូ1អត់ន័យយកអត់មានន័យអាជីបអូកាត់ន័យនឹងអាម៉េចយើងមកខោយតែទីនេះមិនជិះយើងមិនដឹងបាយវងជាមួយគេមិនដឹងអាចារ្យនឹងគេដាក់ស្អីអស់ណាស់យើងមកទឹកជីបអូឧបមាណាខ្សែជីបអូជីបអូចឹងជឿថាបាំងពុខោជាណាស់ដែរតាមជួយជឿថាគេដាក់មកតែឯងធ្វើដឹងអញ្ចឹងណាអានេះជីបអូដែរបើណាវាអត់ន័យទេ
មិនឲ្យយកទេជីអូចហ្នឹងយកអាជីអូចមានន័យម៉ែអើយកូនអើយដូនតានៅណាមកទទួលនឹងឯងកូនធ្វើបុណ្យទិសកសលជូនជាមួយណាហើយមិនបាច់ឲ្យគាត់មកប្រាប់លេខឆ្នោតទេគេលោកប្រាប់ខុសខាន់គាត់ថែមទៀតថ្មីម៉ែប្រាប់លេខឆ្នោតកូនមកលេខនោះប្រាប់ទៅយល់សពទៅពីទៅទៀតទៅចាក់ទុកខុសជេរម៉ែមកប្រាប់លេខមិនត្រូវមួយឯងលែងឲ្យបាយយកទៀតខ្ញុំគាត់មិនចេះលេខឆ្នោតមិនបាច់ប៉ឹងទេអញ្ចឹងយើងឲ្យទិសយើងហៅចំចំអញ្ចឹងទៅថាតាមយើងដែលយើងស្គាល់ទៅឆ្លោយបានប៉ុណ្ណេះលេះបានប៉ុណ្ណឹងមិនដឹងត្រូវខុសដោយសំឡោះផ្លោរួយយកទៅពីប្រគុណម្ចាស់និមន្តឆានភ្លក់មើលគឺមិនឆ្ងាញ់ទេដាក់មកទេមកតបាល់ថែមទៅសូមនិមន្តសាធុអបគុណហើយអនុថែឃើញតបកស្រាយអង្គសេចក្តីនឹងបកាណាផ្ញើគឺស៊ីសងលើចេតនារបស់អ្នកផ្ញើហើយចោះការធ្វើបន់ផ្ញើនឹងមកធ្វើផ្ទាល់មួយណាប្រសើរជាងមួយណាបានបន់ជាងអនុថែសូមបញ្ជាក់សេចក្តីមើលសូមមិសាច់នេះចេតនាខ្លាំងព្យាយាមខ្លាំងបញ្ចេញសកម្មភាពខ្លាំងជាងបានបន់ខ្លាំងជាងហើយចេតនាមិនខ្លាំងទេព្យាយាមក៏មិនខ្លាំងទេក៏បានបន់តិចតាមនឹងដែរវាអាស្រ័យទៅលើចេតនាមានយាយមួយគាត់ពីការជាងទាំងពីរហើយគាត់ចង់មកបន់ណាស់គាត់ចង់យកតែមែនទែនចង់មកថ្វាយអង្គមព្រះអើដល់ចឹងទៅគាត់ចង់ណាស់គាត់មានលុយតែ200គាត់ផ្ញើគេមកដល់ចិត្តគាត់នឹងចង់មកណាអញ្ចឹងគាត់បានបន់ខ្លាំងណាស់មានកុមារម្នាក់ទៀតគាត់មានលុយតែ12,000គាត់មិនទៅចង់មកក៏លើថាមានកន្ទ្រឹមមានកន្ទ្រាក់អីផងគាត់ជាទៅឬក៏មិនមានទៅទេអញ្ចឹងចេតនានោះវាមិនទៅជាចង់មកប្រមាណទេបានបន់ចាំងយាយទៅវិញអញ្ចឹងចាំឲ្យយើងមើលដូចជាមិនដូចជាមាតកុនតលីចង់ទៅថ្វាយអង្គមព្រះងើបទៅវាមិនរួចផងពេលណែមានចិត្តចង់ខ្លាំងដាច់ចោលពេលហ្នឹងថ្វាយអង្គមតាមទេកមុននឹងទៅនឹងថ្វាយអង្គមទេកពីចងាយទៅណាញោមគ្រាន់តែឃើញសមោលព្រះអង្គបញ្ចេញចូលព័ន្ធរាំងស្័យមកស្លាប់ព្រោះទៅកើតឋានសួគ៌នាងដែលកាច់ផ្កាដំណងយកទៅថ្វាយចូលឡាមរីចេតីមានចិត្តចង់ទៅណាដើមពាន់ទាំងដល់ផងគោគោចូលស្លាប់ទៅទៅកើតឋានសួគ៌ឃើញដែរបានលោកថាមនុស្សពកកាន់ធម៌ធម៌មានមនុស្សសេថាមនុស្សមយាមនៈសាជាបទុតធេអ្នកភេរតេវាករោតេវាតតោណាំងទុកអវិរិយៈចៈខាងវៈវាអតោប្រទាំងមនោពពាំងកមេមនោសេថាមនោមយាមនៈសាជាប្រសិននៃអ្នកភេរតេមានកราวតេវាអនុបាជីនីតេអញ្ចឹងណាបើអ្នកណាធ្វើបាបមានចិត្តបាបទៅហើយចិត្តបាបជាប្រធានចិត្តបាបនាំមុខចេញនិយាយស្ដីក៏ចេញជាបាបឲ្យចាក់រុំគុណបញ្ចុលចាក់បញ្ចុលរសេអសក៏ញ័រដៃធ្វើក៏បាបនិយាយក៏ខុសធ្វើក៏ខុសអញ្ចឹងការធ្វើទាំងនោះឯងប្រព្រឹត្តទៅបាបដេញតាមក្រោយដូចជាកងអាទិសវិកិនជាងគោអញ្ចឹងប៉ុន្តែដល់យើងគិតអំពើបុណ្យធម៌ទាំងឡាយមានចិត្តនាំមុខជាប្រធានអ្នកធម៌ទាំងឡាយមានចិត្តនាំមុខជាប្រធានសម្រាប់អំពីចិត្តប្រសើរអំពីចិត្តបើចិត្តគិតល្អហើយនិយាយស្ដីក៏ល្អទាំងធ្វើក៏ល្អបានបងកុសលដូចសមោលទូលតាមប្រាណអញ្ចឹងយើងមានចិត្តដល់មុនជាប្រធានហើយទោះបីមិនទៅដល់ព្រះដែរស្មានតែធ្វើបន់រាល់ថ្ងៃនេះដល់ព្រះនេះថ្វាយអង្គមដុំថ្មណាបើយើងគិតតាមទស្សនៈវិជ្ជារូបព្រះនេះជាដុំថ្មទេប៉ុន្តែចិត្តយើងបញ្ជូនទៅថាដល់ព្រះថ្វាយអង្គមដល់ប្រពុតជួនកាលតណាត់ផ្ទាំងម្ដងគូរូបព្រះៀបឋានក្រហមក្រហមជាស្ពះស្ពះនោះគេមិនមែនស្ពះឋានគេមិនស្ពះកណាត់នេះគេបញ្ជូនចិត្តទៅដល់ព្រះយ៉ាងណាមិញធ្វើបន់ធ្វើទានបានបន់តិចច្រើនអាស្រ័យចេតនាលោកថាចេតនាហ្នឹងពីកវេបុញ្ញាវទានមិនចេតនាពីកវេបាបង្គវទានមិនមានប្រកបទាំងឡាយតថាគតពោលថាបន់និងបាបអាស្រ័យចេតនាសូមនិមន្តជ្រាបសាធុជ្រាបហើយបញ្ជាក់ចុងក្រោយជាសេចក្តីមកងាយយល់បានស្ដាប់បានអាចទទួលយកបានតែចេតនាជាទូបន់សំខាន់រឿងចេតនាណាញាតិញោមឲ្យតែជ្រះស្លាស់ស្អាត
នៅក្នុងការបំពេញបន់បំពេញកសោទូផ្ញើក៏ដោយព្រោះមកអនុវត្តធ្វើផ្ទាល់ក៏ដោយគឺបានបន់ដូចគ្នាប៉ុនអនុថែបជាហើយតែពិសេសបន្តិចត្រង់ថាព្យាយាមច្រើនបំពេញច្រើនចេតនាល្អច្រើនបានបន់កាន់តែប្រសើរឡើងឥឡូវនេះមកកាន់តែច្រើនអនុថែសូមសួរមកសំណួរទៀតជាចុងក្រោយឲ្យអនុថែបកស្រាយពីអានិសង្សបុណ្យដែលកើតចេញអំពីសទ្ធាទឹកចិត្តកូនប្រុសស្រីទាំងអស់លោកម្ចាស់ដើមទានប្រធានដើមបុណ្យនេះប្រឹងធ្វើបុណ្យគម្រប់ខូបមួយឆ្នាំនឹងធ្វើបុណ្យដតីទៀតនឹកដល់ម៉ែឧទ្ទិសដល់ម៉ែឧទ្ទិសដល់ឪតើកូនប្រុសស្រីនឹងតាមពុទ្ធិកាព្រះសម្មាសម្ពុទ្ធបានអានិសង្សដូចម្តេចដែរសូមវិសាជនីអបគុណណាប៉កែសួរមែនស្មានតែចប់ថឹងប៉ុណ្ណឹងហើយមិញនៅនៅទីចាំទៅជាឡាយសួរមកជំនាញខាងសួរកថាញោមញាតិពុទ្ធបរិស័ទទាំងឡាយនៅតែនៅនៅទីចប់ហើយបើមិនមានញោមណាមានចំណល់ជួយសួរអាត្មាអាត្មាសួរលោកវិញញោមញាតិពុទ្ធបរិស័ទទាំងឡាយរឿងដែលថាអានិសង្សយើងធ្វើតែងតែចង់បានគោលបំណងអ្នកបានតំណាំចង់បានផ្លែផ្កាអ្នកធ្វើស្រែចង់បានស្រូវអ្នកធ្វើទាំងខៅចំនួនក៏ចង់បានចំណេញដល់តែធ្វើបន់វិញក៏ចង់បានលទ្ធផលគឺបន់គោលបំណងធំទី1នៃអ្នកធ្វើបន់គឺចង់ឧទ្ទិសជូនដល់មាតាបិតាជីដូនជីតាម៉ាកុងដែលបាក់បែកចែកឋានទៅតើវាបានសម្រេចជាផ្ោះតាមទឹកប្រកបយ៉ាងណាជាធម្មមានឋិតឋានក្នុងគម្ពីរសាសនាយើងអាចបានសម្រេចបានមែនព្រះសិរីបុត្រជាអគ្គសាវកស្ដាំដែលបានត្រាស់បានសម្រេចធម៌ហើយណាញោមប្រាប់តែម្ដាយលោកវិជិត្រមុនមកបង្ហាញខ្លួនឲ្យឃើញហ្មងលោកអូនណាយលោកកូនសូមជួយញោមផងញោមឃ្លានណាស់តាំងពីស្លាប់មកកាលណាអត់ចំណីអាហារបរិភោគទេសូមឲ្យលោកកូនជួយផងព្រះសិរីបុត្រនឹកឃើញថាអូជាអ្នកម្ដាយពីជាតិមុនដូច្នេះហើយឲ្យអ្នកម្ដាយញោមនឹងនៅឲ្យស្ងៀមសិនចាំអាត្មាជួយរកលោកទៅដើរបិណ្ឌបាតបានចង្ហាន់ហើយក៏យកមកប្រគេនដល់ព្រះភិក្ខុសង្ឃអពិសកសលថាសូមឲ្យបងកសលនេះបានដល់ញោមត្រាប់តែបងកសលនោះសម្រេចដល់ញោមតេខេណាតាំងខណញ្ញវៈផលនបត្តកាហន្តិបងសម្រេចតាមខណៈចិត្តដែលលើទឹះទៅដូចជាក្តីប្រាថ្នាញោមនឹងក៏បានសម្រេចជាអាហារទិព្វជាទេវតាហោះវេលទៅសោយសម្បត្តិបាត់ទៅញោមមើលថ្ងៃនេះមិនតែប៉ុណ្ណោះទៀតសោតម្ដាយរបស់សុបិនណភិក្ខុឪពុករបស់សុបិនណភិក្ខុនឹងកាលពីកូនទៅបួសម្ដាយបណ្ហើយទៅកូនរត់ទៅបួសជាលោកនេនបានម្ដាយផ្លឹកទៅត្រេកយោធ្លាក់នរោប៉ុន្តែនឹកឃើញជាពោគេបោះទៅនឹងភ្លើងវិឆេះពណ៌ក្រហមដូចជាពណ៌លោកនឹកឃើញតែនឹងអានិសង្សផ្កាឈូកផុសត្រោដោយសារមានកូនមួយទៅបួសយមរាជក៏ឲ្យចេញត្រឡប់មកវិញឲ្យខំកសាងបុណ្យមកផ្សឹកលោកកូនពីនេនហ្មងលោកកូនយំមិនចង់ផ្សឹកបានប្រាប់ហេតុផលថាផ្សឹកទៅលោកកូនខ្ញុំកណាចង់គំរោះមសាទៀតឲ្យបានចំណាយបុណ្យព្រោះមកពោះលើកមុនរត់មកតែឯងបានទូលថ្លៃផងបានលោកនឹងសឹកមកម៉ែនឹងកំពោះលើកក្រោយនឹងឲ្យជាភិក្ខុអពុកដែលស្លាប់ទៅកើតកំណើតប្រែតមិនដែលស្គាល់រសជាតិចំណីអាហារសោះអាចារ្យនាំមកទឹកចង្ហាន់ថ្ងៃបុណ្យពោះនឹងក៏បានអាហារទឹកសោយពេលនឹងរួចពីកំណើតប្រែត
ម្ដាយពោះកូនហើយចូលកាន់សិលដូចយាយតាអញ្ចឹងសុខចិត្តជ្រើសប្រមលុបសាសនាស្លាប់ទៅក៏ទៅបានឋានសួគ៌ជាមួយនឹងឪពុកនោះទៅជួបគ្នាឋានសួគ៌នោះអញ្ចឹងយើងគិតមើលឪពុករបស់សិស្សបានដែលរួចពីកំណាតប្រែតដោយសារផលបុណ្យគេឧទ្ទិសទៅយ៉ាងជាក់ច្បាស់ណាស់សានុវេសីភិក្ខុកាលនៅពីកុមារកើតឡើងដឹងជាតិនិស័យពីមុនមកធ្លាក់នរកដោយសារតែឯងធ្វើអំពើបាបឥឡូវមកកើតក្នុងសកលបាបឯងមកកិច្ចបន្ទាត់ពីនរកទេគេប្របួលទៅរកត្រីទៅរកសាច់ទៅប្រឡែងត្រាសាច់ត្រីគេគេឲ្យនៅផ្ទះយកចងយកអួនគេដុតចោលគេខឹងគេថាតែតកូលយើងតកូលសម្លាប់តកូលព្រៀមមិនមែនជាអ្នកធ្វើបន់ធ្វើទៀតវាសិលទេណែឯងមកពីណាមកកើតក្នុងតកូលហ្នឹងមើលណែឯងមិនធ្វើតាមយើងទេយើងមិនឲ្យនៅផ្ទះកាត់កាលកូនហ្នឹងចេញដេញកូនហ្នឹងចុះចេញពីផ្ទះកូនហ្នឹងម៉ែឲ្យបដិញឲ្យដើរដើរចេះទៅពីដើរដាច់សង្វែងលិចព្រៃចូលវាលលិចវាលចូលព្រៃអត់មានទិញដើរតែជុំលោកបាត់ឃើញលោកបាត់ដើរតាមលោកលោកអត់ម៉ែឲ្យវាអញដែរដើរតាមលោកចេះតែពីដើរលោកចូលទៅណាចូលទៅក្នុងលោកឆាន់ហើយនៅសល់ក៏លោកឲ្យជាងហាន់នឹងហូតហើយលោកសួរតាចុះឯងមកពីណាទៅណាបានជាមកដើរតាមយើងថាខ្ញុំនឹងម៉ែកាត់កាលចោលអត់មានទីពឹងទេឃើញតែលោកម្ចាស់នឹងអត់ទីពឹងដែរដើរតាមទៅអញ្ចឹងលោកក៏ពំពួរបានបួសទៅទៅនៅភ្នំសានុវាសីនៅភ្នំនឹងជាមួយលោកដតីទៀត11អង្គ12អង្គយល់បានគ្នា12អង្គនៅភ្នំសានុវាសីហ្នឹងយូបានបួសជាភិក្ខុស្រាប់តែលោកមុនតែបាត់បាទដល់អាកន្លែងផ្លូវឆ្នាក់មួយតែព្រោះសម្លេងមនុស្សស្រែកស្រែកថាលោកអូនលោកអូនឈប់លោកអូននេះរមើលមិនឃើញស្អីសោះមកលោកគេដឹងយ៉ាងលោកអូនអីចេះអូប្រែគេមិនយើងមិនអាចឃើញទេមនុស្សមិនអាចឃើញប្រែទេប្រែនឹងថាអូអញប្រែមនុស្សមើលមិនឃើញទេអញ្ចឹងនិមិត្តឲ្យមនុស្សឃើញសិនហាជុំណែនេះស្អីលោកអូនខ្ញុំកណាជាបងរបស់លោកអូនណាមកកាលយើងកើតជាតកូននេសាទជាមួយគ្នាណាលោកអូនឥឡូវស្លាប់មកមកកើតជាប្រែអស់ហើយឪពុកយើងក៏កើតជាប្រែម្ដាយយើងកើតជាប្រែតែលោកអូនសូមជួយពុកម៉ែយើងផងដល់លោកលឺចឹងថានៅស្ងៀមចាំយើងជួយលោកតែបាត់បានបានចង្អាន់យកមកប្រគេនលោកសុំឧទ្ទិសប្រសងដល់ពុកដល់ម្ដាយនិងដល់បងប្រុសស្រាប់តែបានជាអាហារទឹកកើតឡើងវាអត់មានខោអាវស្នៀកអត់អើស្លៀកមកបង្ហាញម្ដងទៀតលោកអូនអើយបានអាហារទឹកហើយប៉ុន្តែពួកយើងអត់មានខោអើស្លៀកទេសុំខោអើផងហើយលោកទៅរយណាចេះរកខោអើណាបើលោកអត់ខោអើដែរដល់ចឹងលោកទៅដើររើសកណាត់បានប៉ុន្តែបាត់ដៃបាត់ជើងដេធ្វើជាស្បងស្បៃត្រៃជាពោវេប្រគេនពិខុសសំនៅព្រៃនឹងទៀតឧទ្ទិសកុសលដល់ម្ដាយដល់ឪពុកដល់បងស្រាប់តែបានផលនឹងសម្រេចជាសពុតខោអើទឹកដល់ម្ដាយឪពុកដល់បងនឹងទៀតស្រាប់តែវាអត់មានទឹកតែងូតទឹកទៅវាក្តៅវាក្ហាយសុំទឹកទៀតលោកក៏បានដងទឹកដាក់ធម្មក្រកទៅគៀនវិខសុំឲ្យទឹកទៅឲ្យបានកើតជាស្រះបាត់បរណីទឹកញោមឲ្យកន្លែងដេកពេលយប់យប់ដេកជាមួយកំណោឆ្អឹងខ្មោចដេកកន្លែងគេចោលថាសោកសុំកន្លែងដេកសុំកន្លែងសនាសនៈលោកក៏ដើររកឈើគេមកធ្វើជាកូនគាត់វាប្រគេនប្រសងឲ្យទឹកប្រសងឲ្យបានដល់ឪពុកដល់ម្ដាយដល់ញោមក៏កើតជាវាមានទឹកមួយទៀតពួកប្រែតទាំងនោះវាមានកម្មទៅណាមកណាវាទៅមានអាហារទឹកមានសម្ភារបំពាក់ទឹកមានកន្លែងនៅល្អប៉ុន្តែវាសុំលោកទៀតថាលោកម្ចាស់ទៅណាមកណាដើរអត់កើតទេវារហូតហើយសុំលោកម្ចាស់ជួយដល់អញ្ចឹងបានលោកទៅរកឆាត់រកស្បែកជើងអារបស់ណាមកជួយវាយសម្រាប់ធ្វើតំណាយកមកប្រគិនដល់វិខខសង្ឃអត់ទេប្រសាលឲ្យម្ដាយឲ្យឪពុកឲ្យបងថាក៏រួចពីកំណើតនឹងបានទៅជាទេវតាមានយាមជំនិះជីកទឹកផុសទៅណាមកណាបានដូចចិត្តនេះនៅក្នុងរឿងបត្រៃ3ដក56ក២3ដកយើងមានប៉ិតប្រកបតាំងពីសម័យពុទ្ធកាលសានុវេសីភិក្ខុ
ពុទ្ធបរិស័ទទាំងឡាយលើមកបណ្ណេះនេះជាលទ្ធផលដែលកូនចៅធ្វើទៅជូនទៅឪពុកជូនទៅម្ដាយកាលពីសម័យដើមយើងជាប់ជំនឿចិត្តវៀតណាមជាប់ជំនឿចិត្តចិនហ្នឹងវាមានទំនៀមបុរាណទាំងជំនឿចិត្តព្រៀងហ្នឹងគេសែនគេសែនព្រៀងបានបាយបានអីមកដាក់សែនព្រៀងដាក់អីចឹងទៅដល់ដាក់សែនចឹងទៅក៏និយាយពីវាមានរឿងណាមានរឿងតំណាលមកហ្នឹងពីថកែម្នាក់ហ្នឹងគាត់រកស៊ីមានបានអាហ្នឹងរឿងក្រៅបៃតងទេប៉ុន្តែអាត្មាឮចាស់និយាយមកប្រាប់ដល់ទៅរកស៊ីមានបានទៅគាត់ស្លាប់ចោលទ្រព្យហ្នឹងទៅកើតជាប្រែអត់ចំណីអាហារមកបញ្ចូលសពកូនថាឪឃ្លានណាស់ក៏រើជួយកូនកូនហ្នឹងថាអញឡើងជាថកែមានទ្រព្យសម្បត្តិដោយសារខ្មោចទៅខ្មោចឪពុកឥឡូវបើគាត់ថាអត់ចំណីអាហារអញយកបាយទៅដាក់ឲ្យគាត់ហូបសិនដាក់បាយក្នុងដូហ្នឹងមានសម្លមានបាយឲ្យច្រើនឲ្យឯងហូបឲ្យឆ្អែតយកឡើងឪមកបញ្យល់សពថាអត់បានទេកូនឪយកបានទេឪឃ្លានណាស់ជួយផងព្រោះពេលណាគាត់មកលុបទៅអាបាយហ្នឹងទៅជារបស់ឆេះទៅជារបស់ក្តៅទៅជារបស់ភ្លើងយកអត់បានព្រោះកម្មពីគាត់កើតជាបរិសុទ្ធតោកជីវីតរតែគេឧទ្ទិសតាមអ្នកមានសិលបានបានហើយកូនវាអត់ដឹងរឿងធ្វើមិនចេះចេះតែមកត្រែកថាឃ្លានយកឲ្យហូបមិនក៏មិនហូបដាក់ម៉ាយទៅចាក់ទាំងឆ្នាំងទាំងឆ្នាំងអូពេញស្នូហ្នឹងនឹងធ្វើមិនចេះនៅទៅយកសពធ្វើបានបានឲ្យខ្ញុំជួយយ៉ាងម៉េចបើបាយផ្អូមពេញភ្នៅហើយមិនក៏មិនហូបថ្ងៃនេះបានបាយម្ចាស់ឲ្យអ្នកបំរើយកទៅនេះអាបាយយកឲ្យឪយើងអាបាយនឹងកាន់បាយម្ចាស់ដើរទឹកកលឹកទៅមេឃលៀកគឹកទៅមុខមួយទៅក្រោយមួយចូលជ្រោកនៅសាលាឈរទៀនមួយចៃដន់លោកមកអត់ស្បិនបាក់មកវិទនាមកដាច់សង្វៃមេឃលៀងទៅមុខមួយទៅក្រោយមួយមកជ្រោកទៅនឹងដែរព្រោះអង្គនេះចាប់ជាតិជំនន់នឹងក៏មិនដឹងដែរចូលជ្រោកនៅនឹងដែរដល់អញ្ចឹងទៅប្រាក់ទៅមេឃនឹងទៀតមានប្រមរះភ្លើងអាចុះថ្ងៃត្រង់ហ៊ឹមឯនេះថាបាញ់គេឲ្យយកបាយឲ្យឪគេទៅមេឃភ្លៀងមិនរាំងផងអញ្ចឹងនៅបានអីបញ្ញាធ្វើការផ្ទះផងហើយមេឃទៅភ្លៀងទៅលបាក់ផងឲ្យទៅមុខព្រួយទៅក្រោយរួចបាយតិចមិនទៅគេមិនដឹងតែចង្ហាន់លោកឡើងនេះលោកមើលនេះមើលអាទៀតហ្នឹងតែចង្ហាន់លោកដែរកងអើយកងខ្ញុំបានទៅដល់ភ្នៅឯងតែចង្ហាន់លោកក៏កងឯងមកយកផងអឺថាប៉ុណ្ណឹងទៅទិញអញ្ចឹងហ៎បាក់អញ្ចឹងទៅរួចទៅផ្ទះឯលោកនឹងបានចង្ហាន់ណាឧបមាដល់អញ្ចឹងទៅគេទៅដល់ផ្ទះធ្វើការងារធម្មតាស្រាប់តែយប់ហ្នឹងតែកែនឹងយកសពគ្រូស្អីព្រលឹងឡើងហើយអាបាយមកជួបជាមិនតាន់គេដាក់បានទៅខែហើយជួបឯនៅប្រហោគោះខ្លួនវល់ហើយអញមិនសល់មិញគេឲ្យយកបាយទៅសែនភ្នោអង្គគេឯងទៅដាក់ជាហានលោកប្រកាសជាណាគេលោកមើលឃើញគេមកចាក់ចុចទៅកែមកអញរឿងធំហើយពេលនេះប្រកាសជារឿងហ្នឹងចូលទៅភ័យញញញញមើលអាបាយយើងសួរឯណោះថាមានការអីទៀតមានប្រសាហៅខ្ញុំមានការអីយើងសួរឯងម្សិលមិញយកបាយយើងធ្វើម៉េចម្សិលមិញណែយកបាយយើងធ្វើម៉េចខ្លះនេះនេះបុកពុះផុតអាចថារឿងបាយបាយមែនតែណាពីពុកកែចាក់ជុតមកឡេះអរនឹកដោះសានឹងដោះថាម៉េចនឹងលើកដៃស្ពះញញញញនៅលោកនេះសូមមកធំសុំទោសខ្ញុំអត់មានចេតនាចង់ប្រឆាំងពីលោកនេះទេប៉ុន្តែម្សិលមិញនឹងមានវាព្រៀងខ្លាំងព្រោះថ្ងៃគុំខ្ពស់ផ្លូវវាពុកបាយលបទៅខ្ញុំប្រយ័ត្នមកធ្វើការស្ទះខ្ញុំប្រគិនលោកទៅខ្ញុំមិនចង់ប្រឆាំងពីលោកនេះទេប៉ុន្តែព្រឹងព្រៀងពុកបាយបានអស់ហើយឃើញបាយតិចខ្ញុំប្រយ័ត្នមកធ្វើការស្ទះខ្ញុំប្រគិនលោកទៅសូមលោកអ្នកឲ្យទោសខ្ញុំផងភ័យទេហើយកែអង្គុយសោយអាបាយយើងអត់យកទោសយកបីឯងនេះយើងអរគុណឯងដល់ហ្នឹង
ផងថ្ងៃហ្នឹងពយល់សក់ប្រាប់យើងថាកូនមួយឲ្យគ្លៀនណាស់កូនឲ្យគ្លៀនណាស់មិនដើរស្គាល់រសជាតិអាហារទេរួចយើងដាក់ឲ្យទាំងល្អីទាំងឆ្នាំដោយឯងឃើញនៅតែអត់ថ្ងៃហ្នឹងព្រះឯងយកទៅធម្មចារផងមកជួបប្រាប់គ្នាគូកូនឯកូនឲ្យអរគុណណាស់ឲ្យឆ្អែតហើយឲ្យបានទទួលហើយឲ្យបានឆ្អែតស្កប់ស្កល់ហើយកូនឲ្យអរគុណណាស់ណែអស្ចារ្យអញ្ចឹងខ្ញុំមើលទៅដែរចាំបានយើងអរគុណឯងថាឯងធ្វើម៉េចអូឯងដាក់តាមរយៈអ្នកមានសិលហើយថាឲ្យកុំមកទទួលអញ្ចឹងដូចអត់ទឹះអញ្ចឹងដែរណាអើលឺគេថាអញ្ចឹងអញ្ចឹងក៏នាំគ្នាធ្វើបុណ្យអត់ទឹះឲ្យចាប់ពីពេលហ្នឹងមកទាំងជនជាតិចិននិងជនជាតិខ្មែរសែនក៏សែនទៅព្រោះនាំគ្នាធ្វើបុណ្យបន្ថែមទៀតព្រោះគាត់ទទួលរបស់សែនហ្នឹងមកជាការប្របីក្រែងគាត់ទទួលយកបានយើងបាំងស្គមដាក់តាមទេវតាតាមប្រសងតាមអ្នកមានសិលទៀតឲ្យគ្រប់ច្រកច្រកណាក៏ម៉ែទទួលបានមិនខ្វះមិនខ្លាចក៏បានជាយើងធ្វើអញ្ចឹងទៅនេះចំពោះអ្នកដែលស្ដាប់ទៅនិយាយចឹងតែឃើញរឿងលោកគ្រូអាចារ្យហែមសុខមានគាត់មកដែរគាត់បាននិយាយរឿងប្រាប់អាត្មាណាញោមគាត់ថាមានជីតាមួយស្លាប់ទៅអត់បាយចឹងមកបញ្យល់សក់ប្រាប់កូនរឿងនៅពេញហ្នឹងគាត់មិនសុំមិនបញ្ចេញឈ្មោះប្រាប់កូនអត់បាយហូបកូនហ្នឹងក៏មិនដឹងទៅធ្វើអីបានបាយដាក់នេះក៏យកមកនោះក៏យកបានគាត់មកចូលហែបត្រៃ3ដប់ធ្វើជាងានបសំអីគេហ្នឹងឯងស្រាប់តែឲ្យមកបញ្យល់សក់ថាបានហើយបានអាហារទឹកមិនខ្វះមិនកន្លះហើយមានសភៅធោះចេះធោះចេះអាទៀតណែដឹងធោះដឹងអាទៀតចឹងមានជំនឿហើយថ្មីថ្មីនេះមានម្ចាស់បុណ្យមួយនៅស្រុកអាមេរិកហ្នឹងគាត់មកធ្វើបុណ្យនៅស្រុកខ្មែរហ្នឹងប៉ុន្តែប្តីគាត់តាមសាសនាផ្សេងទេរៀបការទៅហ្នឹងគាត់ថារៀបការទៅខ្លួនទេណាប៉ុន្តែរឿងសាសនាអ្នកណាកាន់ដំណ័យសាសនានោះប្តីគាត់ក៏យោគយល់ចឹងដែរចឹងទៅស្រាប់តែមានគេអ្នកសាសនាផ្សេងគេមកអូសទាញគាត់ឲ្យចូលគេមិនចូលឥឡូវអ្នកដែលកាន់សាសនាផ្សេងជាមិត្តភក្តិដែលស្គាល់គាត់ប្រមាណនោះញាក់ខ្លួនគ្រប់គ្នាត្រង់ខ្មោចម៉ែឪមកបញ្យល់សោកប្រាប់ថាកូនទៅនិមន្តលោកធ្វើបុណ្យឲ្យម៉ែឪវិញម៉ែឃ្លានណាស់ចុះគេមិនឲ្យអីហូបបងដល់ចឹងឃ្លានណាស់តើកូនឯងនិមន្តប្រសងមកធ្វើវិញបានម៉ែបានឪបានទទួលតែចឹងឯណាគេវត្តអាយុហ្នឹងដែរចូលផងឥឡូវធ្វើម៉េចមកពិភាក្សាខ្វិតខ្ទៀវជាមួយគាត់ហើយដល់គាត់បានដឹងរឿងអញ្ចឹងទៅគាត់ក៏មកពិភាក្សាជាមួយអាត្មាថាណោះឃើញដែរវាស៊ីសងលើខ្មោចម៉ែនឹងមកបញ្យល់សពបានច្បាស់ហ្មងថាខ្មោចឪរឿងហ្នឹងរឿងខ្មោចឪឪនឹងធ្លាប់នៅកាន់ពុទ្ធសាសនាពុះ6ឆ្នាំទេខ្ញុំហើយស្ដាប់ទៅធ្វើអាចារ្យវត្តទៀតប៉ុន្តែដល់គាត់ទៅដល់កន្លែងស្រុកគេនឹងតាំងពីយូរគាត់លែងធ្វើអាចារ្យវត្តបលែងនោះគេបន្តបកខ្លាំងគាត់ទៅចូលសាសនាគេអញ្ចឹងទៅដល់ពេលគាត់ស្លាប់ទៅមានសាសនាគេណាជួយគាត់សូមបញ្ជាក់ថាអ្នកទាំងអស់គ្នាកាន់សាសនាអីក៏ដោយក្រោយពីយើងស្លាប់ទៅអំពើណាយើងធ្វើគឺយើងអ្នកទទួលព្រោះយើងលុបភ្លើងទៅវាក្តៅខ្លួនយើងបើញោមញោមមិនជឿទេឲ្យមហាថែលុបឲ្យញោមមើលលុបគ្នាក្តៅទេនឹងហើយយើងដឹងអញ្ចឹងដល់អញ្ចឹងទៅបានមកបញ្យល់សពប្រាប់ហើយចំណែកយាយម្នាក់ទៀតនោះបើកើតទៅជាសត្វឆ្មានៅលើផ្ទះទៀតណាញោមព្រឹងវាឆ្ងាយណាស់អញ្ចឹងហើយបានជាអ្នកអាមេរិកញាក់ខ្លួនណាសពថ្ងៃហ្នឹងគឺគាត់មកធ្វើបុណ្យសពខ្មែរគ្រប់កន្លែងគាត់ដឹងខ្លួនគាត់ដឹងថាសាសនានោះគឺមានទឹកប្រកបហើយមានអាយុកាលឥឡូវជាង2000ហើយតែគាត់ពីហ្នឹងទៅទៀតដល់គ្រប់5000លែងមានណាអញ្ចឹងហើយបានយើងខំធ្វើឲ្យហើយតន់ថាតន់ព្រះមានពលឺហើយចាប់ជីវិតទៅតន់ទៅមុខកុំឲ្យវិញវល់វល់កំណើតហ៎នេះចំពោះអ្នកស្លាប់អាយើងអ្នកនៅរស់អ្នកក៏បានសុំបន់ទាំងអស់គ្នាហើយអ្នកស្លាប់ហ្នឹងបានរងកញ្ចក់បន្តិចមិនមែនតែម៉ែឪអ្នកម្ចាស់បន់ទេណាម៉ែឪភ្ញៀវវត្តយោអ្នកមកចូលរួមហ្នឹងក៏មានម៉ែឪដូនតាដូចគ្នាដែរយើងអាចឧទ្ទិសជូនដល់គាត់បានអញ្ចឹងដែរលោកឪពុកអ្នកម្ដាយដែលជាភ្ញៀវវត្តយោហ្នឹងដែលស្លាប់ទៅហ្នឹងក៏អាចឧទ្ទិសបានដូចគ្នាឯអ្នកមកចូលរួមតែក្មេងទាំងចាស់ហ្នឹងបានសុខបានចម្រើនរាប់មិនអស់
រមណោះសវណ្ណតាមានពណ៌សម្បល់ក៏ស្រស់ប៉ុងល្អឡាទេចាស់ទេចង់សរុបតាមានរូបក៏ល្អសសន្ឋានណាសន្ឋានទ្រង់ទេក៏ស្អាតចក្រវត្តរាជជាហោទេរមែងកើតជាអ្នកធំជាស្ដេចចក្រពតតែថាបញ្ញាវិសាទទួលកើតមកមានបញ្ញាល្អស្អាតឆ្លាតសពបែបយ៉ាងស្លាប់ពីមនុស្សទៅកើតឋានសួគ៌សោយសម្បត្តិទឹកចុះពីឋានសួគ៌មកកើតជាមនុស្សជាតកូនមានល្អគង់ខ្ពស់បានកូនតកូនល្អមានមិត្តភក្តិក៏មិត្តល្អសត្វជួបតែរឿងល្អរហូតនេះជាអានិសង្សបុណ្យដោយជាក្តីសង្ខេបរាប់មិនអស់ទេប្រគុណម្ចាស់បើចង់ឲ្យរាប់អស់មានផ្លូវតែម្យ៉ាងគត់គឺអរិទ្ធិនីខ្លួនព្រះអង្គសម្ដែងខ្លួនព្រះអង្គចុះនឹងអស់ហើយសូមជឿសាធុសាធុសាធុអបគុណណាស់ក្រោយអំពីការសាក់សួរអនុថែបកស្រាយក្បោះក្បាយសេចក្តីណាស់គ្មានអ្វីដើម្បីប្រគេនប្រគុណម្ចាស់មានប្រគេនពរប្រគុណម្ចាស់ឲ្យបានសុខចម្រើនសាងប្រភ្នោះបួសក្នុងព្រះសាសនានេះឲ្យបានសុខកដុំរមរមនារហូតតរៀងទៅតែហាមផ្ដាច់កំសឹកណាប្រគេនប្រគុណម្ចាស់ពុទ្ធិសនិងបរោះណាស់ក្បោះក្បាយណាស់ដើម្បីសម្ដែងពធទេសនាដល់ពុទ្ធបរិស័ទបានស្ដាប់តរៀងតែប្រមូលនៅបណ្ឌកតលដែលកើតអំពីតកកណានុបទានគម្រប់ខូបមួយឆ្នាំដើម្បីឧទ្ទិសបណ្ឌកតលដល់លោកបាសិកាអុកញ៉ាញ់និងលោកឪពុកស្ដាងក្រុតព្រមទញាតទាំង7សន្តានសូមបណ្ឌកតលនេះជួយសន្តោងយុទ្ធយុសទ្ធិវិញ្ញាណអស់លោកទាំងអស់នោះទៅកើតសុគតិភពបើមិនបានដឹងឮទេសូមទេវតាកាន់ថ្វានិវេតយងជួយយកឬក៏ជួយនាំយកនៅបណ្ឌកសានេះទៅបញ្ជូនដល់សទ្ធិវិញ្ញាណលោកទាំងអស់នេះបានទទួលហើយបានរួចចាក់ទុកទាំងអស់គ្នាដែលឡែកមួយផ្នែកទៀតក៏សូមប្រគេនបណ្ឌកសាលនឹងជួនបណ្ឌកសាលដល់ប្រកណាប់គុណម្ចាស់ញាតិញោមពុតបរិស័ទទាំងអស់ដែលកំពុងត្រង់ត្រាប់ស្ដាប់ពធទេសនាកំពុងតែស្ដាប់ពធទេសនានៅទីនេះក្ដីនៅតាមកេហៈឋានក្ដីក៏សូមឲ្យបានសំប្រកបជួបប្រទះនៅពុទ្ធៈវរៈមង្គលបើទាំងឡាយបុណ្យប្រការយុវណ្ណសក្ខៈវលៈកំបីខ្លាយជាប្រការៈដតីឡាយនឹងបានសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយ៉ាងយ៉ាងអេចេតាំងតាំងខពមេវសមិច្ឆតោប្រគុណម្ចាស់ថ្លៃពុទ្ធបរិស័ទគ្រប់គ្នាប្រាថ្នាពរណាសម្បត្តិណាសូមបានតាមបំណងប៉ងប្រាថ្នាកំបីខ្លាយជាបការៈដតីឡាយអយ៉ាងធម្មទេសនានិធេតាបឋមទេសនាសម្ដែងបច្ឆាវិសាជនីក្រាកាសវលាននេះសន្មតចាប់តែប៉ុណ្ណេះឯងអេវ៉ាំង